ុណព្រះអង្គសូមជម្រាបសួរបងប្អូនទាំងអស់គ្នាអាមែនតាមបណ្ដាញ Facebook និង YouTube សូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរអរគុណព្រះអង្គថ្ងៃនេះប៉ាប៉ាមានមេរៀនទៀតហើយអរគុណព្រះអង្គក៏មេរៀននេះមិនមែនជាមេរៀនថ្មីទេប៉ុន្តែក៏ដូចជាថ្មីសម្រាប់បងប្អូនខ្លះអរគុណព្រះអង្គតាក់ទងនឹងច្បាប់លោកម៉ូសេដែរហើយក៏តាក់ទងសាច់រឿងដែលយើងមានកើតឡើងបច្ចុប្បន្ននេះនៅជុំវិញពិភពលោកអរគុណព្រះអង្គថ្ងៃនេះជាថ្ងៃទី26ត្រូវនឹងថ្ងៃពុទ្ធអីមែនពុទ្ធព្រឹកនៅទីនេះខែ2ឆ្នាំ2020អីមែនសូមព្រះអង្គប្រទានពរទាំងអស់គ្នាអរគុណព្រះអង្គហើយថ្ងៃនេះក៏មានការស្នើសុំអធិដ្ឋានហើយនឹងរំដោះផងដែរមានម្នាក់គេថាគេអត់និយាយមិនរួចដូចជាត្រូវបណ្ដាសាគេហើយប៉ារងចាំគេមក8អរគុណព្រះអង្គសូមសំរុំចិត្តអធិដ្ឋានថ្ងៃនេះមានទេវតានៃព្រះចូលរួមចែកចាយព្រះបន្ទូលគឺទេវតាអ៊ូរីយ៉ែលគុណឯងរងចាំស្ដាប់តើទេវតាអ៊ូរីយ៉ែលមានព្រះបន្ទូលយ៉ាងម៉េចខ្លះសូមព្រមទានពរ Holy Spirit Generation អបាព្រះវិតាក្នុងព្រះនាមដ៏គង់ផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមព្រះអង្គចាក់ព្រះវិញ្ញាណបរិសុទ្ធសូមព្រះអង្គចាក់វិញ្ញាណចេះដឹងសូមព្រះអង្គចាក់ទេវតាទាំងពួងដើម្បីឲ្យកូនបានយល់ពីបំណងផាទេនៃព្រះសូមព្រះអង្គបំភ្លឺកូនទាំងអស់គ្នាឲ្យកូនចេះស្ដាប់តាមធ្វើតាមគោរពតាមបំណងផាទេនៃព្រះអបាព្រះវិតាគុណសូមអរព្រះគុណត្រង់នៃព្រះបន្ទូលត្រង់នៅថ្ងៃនេះជាចំណីអាហារដ៏រសជាចំណីអាហារខាងឯប្រលឹងវិញ្ញាណសូមឲ្យកូនទទួលបានទាំងអស់យល់ទាំងអស់ស្គាល់ទាំងអស់ដឹងទាំងអស់ក្នុងព្រះនាមនិងព្រះគុណដ៏គង់ផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទគុណសូមអរព្រះគុណត្រង់អាមែនអាមែនអាមែនសូមព្រះអង្គប្រទានពរសូមព្រះអង្គប្រទានពរដោយបាននិយាយចឹងថ្ងៃនេះមានទេវតានៃព្រះចូលរួមគឺទេវតាអ៊ូរីយ៉ែលអាមែនជាទេវតារបស់ហោរានេះដែរអរគុណព្រះអង្គឥឡូវនេះប៉ាប៉ាទំនាក់ទំនងគេសិនដើម្បីអធិដ្ឋានហើយចាំយើងចូលទៅឯព្រះបន្ទូលរបស់ទ្រង់អរគុណព្រះអង្គអរគុណព្រះអង្គបំទានពរអាមែនបំទានពរអាមែនឥឡូវមិនបានជួបនៅអាមែនចាំគ្រូគណៃស្គាល់លោកគ្រូតាមណាគេអ្នកណាគេណែនាំអ្នកណាណែនាំប៉ាប៉ាឲ្យគណៃស្គាល់អ្នកណាគេអូអូខេនេះកាត់សំពីអោបងទៀនពោបងទៀនពោអាមែនជិបសួរជិបសួរអូខេគាត់នៅផ្ទះជិតគ្នាលោកគ្រូចាំបាទបាទលោកគ្រូចាំពេទ្យចាំខ្ញុំឆាតទៅវិញលោកគ្រូតែដាក់ speaker ឲ្យលឺខ្លាំងតិចសិនអត់លឺទូរស័ព្ទអត់លឺតាមសម្រួលអញ្ចឹងអូខេរៀបចំឲ្យ call មកបាទបងទៀនពោតិចតិចជួបគ្នាអូខេបងទៀនពោណាឲ្យគេរៀបចំឲ្យស្រួលបួលអេមែនដាក់ speaker ឲ្យលឺសំឡេងខ្ទោខ្ទីអេមែនហើយបងនឹងធ្វើការអស្ចារ្យអេមែនសូមថ្វាយសិរីល្អដល់ព្រះមេរៀនថ្ងៃនេះសូមបងប្អូនបើក្នុងព្រះគម្ពីររ៉ូមជំពូក1មេរៀនថ្ងៃនេះរៀងយូរបន្តិចអរគុណព្រះអង្គប៉ុន្តែទេវតានៃព្រះនឹងជួយអេមែនទំនុករំរងដើម្បីឲ្យការងារនេះឲ្យបានរលូនអេមែនប្រកបដោយព្រះពរនិងព្រះគុណនៃព្រះហាឡេលូយ៉ាហាឡេលូយ៉ារ៉ាបាសាតរណមន្តិនទេរេបេឆេករណមន្តិហាឡេលូយ៉ាព្រះគម្ពីរ
Rome ចំពុក1ខ18អូខេបបាសូមអានជូននេះជាមូលហេតុដែលព្រះអង្គខឹងដែលព្រះអង្គខ្ញាល់ដែលព្រះអង្គមិនពេញចិត្តសម្រាប់មនុស្សជាតិជាកាយវិការដែលមនុស្សយើងបែរខ្នងចេញពីព្រះអង្គមិនជ្រើសរើសផ្លូវល្អគឺជ្រើសរើសផ្លូវអាក្រក់ហេតុដូច្នេះព្រះអង្គបានដោយឲ្យយើងទៅតាមអំពើបាបដែលយើងចូលចិត្តធ្វើទៅអូខេសូមបងប្អូនស្ដាប់នៃសេចក្តីខ្ញាល់របស់ព្រះអង្គបន្តិចអេមែនមេរៀនថ្ងៃនេះអាចប៉ះពាល់បងប្អូនច្រើនព្រះគម្ពីររ៉ូមជំពូក1ប៉ាសូមអានពីខ18ទៅអរគុណព្រះអង្គធីយ៉ាព្រមទានពរអេមែនមានអ្នកថ្មីចូលរួមសូមព្រមទានពរអរគុណព្រះអង្គពីព្រោះសេចក្តីក្រោធរបស់ព្រះបានសម្ដែងមកពីឋានសួគ៌ទាស់នឹងគ្រប់ទាំងសេចក្តីថ្មិលល្មើសសេចក្តីថ្មិលល្មើសគឺគ្រប់ទាំងវិញ្ញាណរើបំរាស់របស់ដែលមិនស្ដាប់បង្គាប់ថ្មិលល្មើសមិនឆ្លើសបើសទេគេហៅថ្មិលល្មើសគឺមិនស្ដាប់បង្គាប់ហើយក៏មានវិញ្ញាណរើបំរាស់អូខេនិងសេចក្តីទុច្ចរិតរបស់មនុស្សដែលមកបង្ខាំងសេចក្តីពិតដោយសេចក្តីទុច្ចរិតដោយសារមិនស្ដាប់បង្គាប់ព្រះដោយសារមិនស្ដាប់បង្គាប់ព្រះយេហូវ៉ាដោយសារមិនស្ដាប់បង្គាប់ព្រះអង្គព្រះឬអស់ទាំងព្រះបានជាមនុស្សបាំងលែងមើលឃើញសេចក្តីពិតអូខេដោយសារអីសេចក្តីថ្មិលល្មើសសេចក្តីនេះហើយដែលនាំឲ្យមនុស្សខ្វាក់វង្វេងងងឹតធ្លាក់ទៅក្នុងអំពើបាបនេះជាវិញ្ញាណឬបំរាស់មួយអេមែនប្រងបង្កើតមនុស្សឲ្យមានសិទ្ធិសេរីភាពហើយសិទ្ធិសេរីភាពនេះមនុស្សប្រើប្រាស់ក្នុងលក្ខណៈមួយមិនល្អមិនត្រឹមត្រូវស្របតាមបំណងផានទីនេះព្រះនេះហើយជាសេចក្តីថ្មិលល្មើសអរគុណប្រងព្រះអង្គមិនដែលបង្កើតមនុស្សឲ្យដូចមនុស្សយន្តទេគឺឲ្យមានសិទ្ធិសេរីភាពហើយសិទ្ធិសេរីភាពនេះយើងត្រូវប្រើប្រាស់ដើម្បីឲ្យស្របតាមបំណងផានទីនេះព្រះអរគុណប្រងអាមែនខលមកហើយអរគុណបងអូខេអូខេគូនឯងនិយាយមកមានការអីប្រាប់ប៉ាមកអត់លឺឯងខ្ទួខ្ទួគូនអត់លឺឯងលឺខ្សែខ្សែអត់លឺឯងអូវាញ័រ speaker នេះអត់លឺឯងបិទ speaker ចេញទៅហ្នឹងហើយអត់ឮសោះលៀងញ័រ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 បិទមិនមើលចាំពេលអធិដ្ឋានចាំដាក់ទៅ speaker ឥឡូវគូនឯងនិយាយមើលបាទបាទគាត់នេះនេះគួយស្រីនេះគួយស្រីគាត់អាយុប៉ុន្មានឆ្នាំហើយគាត់12អាយុប៉ុន្មានឆ្នាំហើយ18ឬ18អរគុណព្រះអង្គ18មានទូចអូខេហើយគាត់អត់ចេះអត់ចេះនិយាយប្រហែលថ្ងៃហើយទឹមព្រឹកមិញឬទឹមព្រឹកមិញតែអាវិញ្ញាណទៅប្រាប់ថាគាត់ប្រាប់ថាគាត់ទៅសេះអសរប្រាប់ថាវិញ្ញាណហ្នឹងអឺវិញ្ញាណហ្នឹងវាបច្ចេកជារូបរាងមកឲ្យឃើញណាហាឲ្យឃើញប្រាប់ថាខ្ញុំទៅរៀនអូខេបើពេលហ្នឹងបើទៅរៀនលេងនិយាយកើតហើយបាទទៅរៀនអត់ឲ្យនិយាយអូខេអត់ឲ្យនិយាយអូខេមានអ្នកដទៃគេឃើញវិញ្ញាណហ្នឹងអត់ឬក៏មិនឃើញតែម្នាក់ហ្នឹងទេឃើញតែម្នាក់ហ្នឹងគាត់ឃើញតែតែអូខេអ្នកដទៃអត់ឃើញឯងរូបរាងវាមិនមានដឹងឯងវិញ្ញាណហ្នឹងថារូបរាងជាមនុស្សពាក់អសត្រីប្រស្រីស្រីស្រីអូខេអសមេងចាស់មេងចាស់អាយុមកអូប្រហែលជាខ្ទង់3ខ្ទង់3អូខេពីដើមឡើយដែលឃើញវិញ្ញាណនឹងអត់ពីដើមដែលឃើញអត់ដែរទេអត់ដែរទេអត់ដែរទេអូខេអញ្ចឹងទៅតែកាំងព្រឹកមីងនឹងឯងអញ្ចឹងបាទបាទតែវិញ្ញាណនោះដាក់ម្ដងហើយវិញ្ញាណនោះលោកមុនប្រាប់ម្ដងហើយថាអត់ឲ្យទៅរៀនដល់ពេលទឹកម៉ាញ់ក៏ទៅរៀនទៅដល់ឡេម
ិតឃើញអាចិត្តរៀបចំតរៀនទៅឃើញវាចេញមកពីថលកាយមកដើដើចូលមកប្រាប់ប្រាប់ថាអត់ឲ្យតរៀនហើយប្រាប់ថាឲ្យតរៀនចង់តរៀនទៅណាអត់ឲ្យនិយាយបន្តអូខេអូខេអើកូននឹងមានដែរមានសក់កណ្ដាញ់ទេឬក៏អ្នកផ្ទះមានអ្នកណាមានសក់កណ្ដាញ់ទេអត់ទេលោកគ្រូអត់មានទេអូខេអ្នកណាគេកាន់គ្រូនោះនឹងអត់ទេអឺចឹងចម្លែកហើយបើអត់មានអ្នកណាមានសក់មានអត់អ្នកក្បែរនៅខាងនោះផ្ទះប្រហែលប្រហែលផ្ទះហ្នឹងនិយាយផ្ទះហ្នឹងគាត់កាន់គ្រូអូខេអត់ទេពីព្រោះរឿងនេះមិនចឹងទេរឿងនេះមាននៅរង្វង់ក្រុមគ្រួសារនឹងនៅជួរក្រុមគ្រួសារនឹងមិនដឹងជាពុកជាម្ដាយជាពូជាមីងជាជីដូនជាជីតាមករបស់ហ្នឹងគឺមករង្វង់ក្រុមគ្រួសារមិនមែនអ្នកដតីទេបាទជីតាលោកគ្រូជីតាកាន់ជីតាកាន់អូខេជីតាឈ្មោះអីឈ្មោះសូថំអូខេស្លាប់ប្រហែលឆ្នាំហើយអត់គិតនៅតើលោកគ្រូគិតនៅរួចតើបើនៅរួចមិនមែនមកពីគាត់ហ្នឹងទេពីព្រោះវិញ្ញាណចេះវិញ្ញាណនឹងដល់មនុស្សស្លាប់ហើយវិញ្ញាណនឹងស្វែងរករូបរាងកាយថ្មីអូខេហើយបើតន់អត់បើអត់មានរូបរាងកាយថ្មីទេវានៅតាមសក់កណ្ដាញ់នៅតាមអាសនាអានេះហៅរបៀបដែលអរៈវាធ្វើការអូខេហើយបើគាត់នៅរស់មិនមែនមកពីគាត់ទេអូខេហើយប្រហែលដងហើយដែលជួបវិញ្ញាណនឹងពីដងអាទិត្យមុនម្ដងហើយទឹកមិញម្ដងលោកគ្រូអាទិត្យមុនម្ដងអត់និយាយដែរអត់ទេអាទិត្យមុនហ្នឹងអាទិត្យមុនណាវិញ្ញាណហ្នឹងមកគម្រាមថាអត់ឲ្យទៅសាលារៀនទេតែទៅលើក្រោយណែអត់ឲ្យនិយាយទេដល់ពេលព្រឹកមិញរៀបចំទៅរៀនមកម្ដងទៀតអត់ឲ្យនិយាយបន្តអូខេកូនហ្នឹងរៀនឆ្លាតអត់នៅសាលារៀនមធ្យមលោកគ្រូមធ្យមបាទអូខេអូខេបងទីនបងអូខេប្រប៉ាអត់មើលឃើញអីទេអរគុណបងហើយបើសិនជាជីតាគាត់នៅរស់ទៀតមិនមែនមកពីគាត់នឹងទេអូខេបញ្ហាគឺដោយសារកូននឹងទេអូខេកូនឯងលុតជង្គង់អរគុណអូខេអូខេកូនឯងរៀនថ្នាក់ទី man ថ្នាក់ទី12លោកគ្រូអត់និយាយទេនិយាយអត់បានតាណែតសេបានតសេបានតសេបានអូខេបានទាំងអស់អូខេឥឡូវសូមឲ្យអ្នកដែលមិនជឿថយចេញឲ្យឆ្ងាយបន្តិចឪពុកឲ្យម្ដាយអីដែលគាត់អត់ជឿឲ្យគាត់ឆ្ងាយបន្តិចឲ្យគាត់មើលពីចម្ងាយទៅឲ្យចូលចម្ងាយហ្នឹងហើយអូខេអូខេអញ្ចឹងមានថាគាត់ស្ដាប់ខ្ញុំស្ដាប់ប៉ាប៉ានេះលឺអញ្ចឹងហ៎ប៉ុន្តែអត់និយាយអត់រួចហ៎ចង់ដាក់ចែបបាទអូខេគាត់ស្ដាប់ឮហ៎អូខេស្ដាប់ឮអត់អូខេអូខេចេះសើចទេសើចបានអត់សើចបានសើចលឺអីបើសើចសើចអត់លឺទៀតអូខេចាំលេខប៉ាកំពុងតែរោចំណុចខ្សោយរបស់វាអូខេអូខេកូនឯងឈ្មោះអីឈ្មោះអីសុកលវ័នអូខេសុកលវ័នអូខេថ្ងៃនេះមានកងការពារជួយអូខេអរគុណព្រះអង្គសុកលវ័នកូនឯងបិទភ្នែកហើយកូនឯងមើលឃើញព្រះយេស៊ូវកំពុងតែដាក់ដៃលើក្បាលកូនឯងហើយអ្នកដែលអត់ជឿនៅឲ្យស្ងៀមអូខេកូនឯងគ្រាន់តែគិតក្នុងចិត្តឲ្យស្របតាមអ្វីដែលប៉ានិយាយអូខេ
ពេលប្រប៉ាននិយាយអីខ្លួនឯងនៅក្នុងចិត្តខ្លួនឯងដាក់អារម្មណ៍នឹងអញ្ចឹងដូចគ្នាអាបាព្រះវរវិតាខ្លួនឯងនិយាយក្នុងចិត្តអាបាព្រះវរវិតាក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទនៅក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយកូនបើកបេះដូងបើកចិត្តគំនិតទាំងអស់ដើម្បីទទួលព្រះពរពីព្រះយេស៊ូវគ្រីស្ទកូនសូមថ្វាយជីវិតរូបកាយទាំងអស់នេះដាក់លើព្រះហស្តផងទ្រង់អីលើនេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទកូនឯងនិយាយអស់ពីចិត្តនៅក្នុងចិត្តក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយរំដោះយើងខ្ញុំរំដោះអីលើនេះឲ្យរួចពីបណ្ដាសាឲ្យរួចពីមន្តអាគមគាថាឲ្យរួចពីចំណងមេត្រីអរៈឲ្យរួចពីវិញ្ញាណពិការឲ្យរួចពីអន្តៈខ្មាំងសត្រូវក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនគូនឯងនៅឲ្យស្ងៀមបិទភ្នែកដដែលបើកូនឯងមានអារម្មណ៍វល់មុខអកអួតកុំទប់វាឲ្យវាចេញមកអកអួតអួតចេញនេះមកទៅស្ដាប់លឺហើយអត់អីទេនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទរំដោះកូនព្រះអង្គមួយនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទMy father Prophet Ed Brunson.From anointing of Prophet Ed Brunson. I'm out. Change. Change. Young Ponsap Kumtik. Krop Tiang Pit Bandasa Monokum. Wait a month and off. I come in city. Out. Change your learning.ចេញមារាឆាការិនតេរមិនតេកេរវេឆេតេចេញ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 រៀបរំដោះកូនព្រះអង្គមួយនេះចេះច្រៀងផងមកខារ៉ាសេកេតេរមិនទេចេញចាញ់ចាញ់
ទេវតានេះព្រះរំដោះកូនព្រះអង្គមួយនេះឲ្យមានសេរីភាពពីពេលនេះតទៅទេវតាអឺរីយ៉ាប្រហ្វេសាយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រហ្វេសាយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទរាជកថាមន្តរិទ្ធិរេបេឆេធិរិណមិន្ទេមានវិញ្ញាណវាពងរើចេញហើយវាកំពុងតែធ្វើការរើចេញហើយអត់ធ្មត់មិនតិចទៅចែងញ៉ោទេវតានេះព្រះចងអាវិញ្ញាណទាំងអស់នេះបោះវាទៅឋាននរកវិញវាមិនអាចវិលត្រឡប់រកមករកកូនព្រះអង្គនេះបានឡើយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទហើយឥឡូវនេះវានៅកន្លែងចំណុចបេះដូងខ្លួនឯងមានអារម្មណ៍ឈឺកន្លែងបេះដូងឈួលឈួលបន្តិចមានទេមានអារម្មណ៍ពីទេអូខេវាកំពុងរើចេញហើយហាក់បីដូចគេយកអីទៅចាក់នៅចំចំណុចបេះដូងអញ្ចឹងចេញទេវតាកំពុងតែរំដោះឲ្យអ្នកដែលអត់ជឿនៅឲ្យឆ្ងាយកំណត់ក្បែរជឿដល់ឆ្ងាយមកហើយឥឡូវនេះគាត់ចាប់ដើមហឹងតិចហើយគាត់លឺអត់ហឹងហើយអត់លឺទេលោកអត់លឺហ្នឹងហើយហឹងហើយហឹងហើយពងហឹងហើយលេងលឺហើយអូខេអត់អីទេវាកំពុងរើចេញហើយវាកំពុងរើចេញហើយអត់ຫມົດបន្តិចទៅថ្ងៃនេះមានកងការពារជួយហាឡេលូយ៉ាសូមថ្វាយស្រីល្អដល់ព្រះវិញ្ញាណវាកំពុងតែរើចាញ់ទៀតហើយឥឡូវនេះវានៅនឹងបាត់ដៃវាឡើងមកឲ្យស្មាវាក៏រើវាកំពុងតែរើចាញ់ហើយវាកំពុងតែរើចាញ់រូបរាងពីរូបរាងកាយហ្នឹងអ
Rasha kaman tere che tere na mente. Chay! Pre Jesu Kri mung kwap chie chay! Krup tiang am pơ vay tam môn rơ chay a! Anh kmin sức kmin am nai tê! Chay tư! Rasha kaman tere be che tere na mente. Vì cũng bông nó cả lãnh đáy, vì cũng bông ta lực mũ đáy. Vì cũng bông ta chọn đáy. Vì cũng bông ta rơ chanh tí nữa. Chanh! Chanh! Hỏi lươn! Đó hốt môn là công anh chanh. Cụp tiếng bằng đa xa, cụp tiếng vệ tâm môn. Chanh! Mara chakatara namantere chekere bentere betchetere mente. Nombra nimbra msiah pre Jesu kri. Basen ke yung kinyom chie sam nop rabah pria. Yung mong kwa bong chie pleung bit han su. Choh mok kum tik asna vetmun monokum. Dai khmang satrau. Dak lơ rup liang kai kôn pa ong mwini. Pachay krup tiang mandah sa. ปัจฉัยครบทั้งจวักกุมติครบทั้งเปียบรรดาสากุมติครบทั้งมนุกุมกุมติครบทั้งอาสนะปัจฉัยเอลนี้นูเป็นนิยมเราจะพระเยซูคริสต์อัตพุทธมันติดเต็มมาราชาคาบันเทเรชเชเกเรเมนเตมาราชาตาราบันเทเรเบชเชเทเรเมนเต Niam bang macam Kristus Yesus Kristus, Mikael, rom dakon bang ini, nombor niam bang macam Kristus Yesus Kristus. Ayat ini kau cakap dalam pru kabal, pi kejeng ko, lahod mada kang kau kabal, kau mina ram pru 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 pru, doj speng tek pru tek speng tek pru tek, doj mina ay lun via jeng pi kau kenong mau macam. Bapa mian, guru mian. Okay. Chakara mantra chetere re pere chetere na mentere. Ala wita udai tira. Makara chetere na mentere. Na udai sadam. Nekom pong ta lumul. Chanh! Anh trom nek ban hai. Đọ hô đồng nai anh chanh. Chánh như lời này. Bởi Giê-xu Kri bằng quốc chế chánh, anh khi mình sức khi mình ổng nai tì. Cô rốt tiếng chung cung tự lột chọc tụ bây chì nâu nụ cô than xua. Nâu đây, khá rộng đây, nâu khá nông tức nâu cần lại nà khá đào. Nông niêm đồ lỡ ở tiếng niêm. Bởi Giê-xu Kri bằng quốc chế chánh. Anh trở tay sẽ đọc bằng quốc. Anh khi mình sức tì. Anh nụ khá rộng bát chương dương hành. Chánh tự. Chánh! Chánh! Power of Holy Ghost. Ông nạch này bởi vì nhìn bỏ đi sợ. Ông nạch này bởi vì nhìn bỏ đi sợ. Mà ra chát ta ra bàn tê rê vệ chê tê rê nè mình tê. Ở thầm một bằng tích tật. Oh,
mara chatara na man terebe chekere na mente. Knong ka rom doh atithan na pachun yeung trou prao pe velia krup kroan vi aich yu vi aich chap pantai yeung trou prao pe velia som rom tien po kon prang mu ni trou banda sa ke chuop muk vinnien vinnien nyei ma mat kot at cheh ka pia khluon kot tetul kot teu che kiang yom to tam som dai bos kot chăng mần than nó pê na kê nhị ấy pa pa bưng riên con ảnh ới chế ca pia khluon ba kê than ni ảnh nhị ấy mần ruột tha khnyom nhị ấy ruột hay vi lêng trâu ba ampơ lêng trâu ba jeung nơ sngiem pọ nè khla kê tha ô rô corona chế muội chế pia jeung tha ọt tê khnyom con prẹ khnyom mi amnách khnyom mần chlong tê ca pia pọ bật phia ba ngol mọ nẹ mnẹ nọm khnie panichakam ới a vị nhiên ới a mê rôk nơ អត់ចេះការពារខ្លួនអត់ចេះបដិសេធវាហើយនាំគ្នា share ពេញ Facebook ហើយនេះ share ឬតែ share ឬតែឃើញហើយឬតែភ័យឲ្យវិញ្ញាណរត់ចូលប្លុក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 មនុស្សឬតែងាប់ច្រើនអត់យល់អត់យល់អីមែនប៉ាប៉ាបង្រៀនឲ្យដើរក្នុងអំណាចឲ្យចេះការពារខ្លួននាំគ្នា share ពេញ Facebook អ្នកដែលអត់មានអំណាចអូខេប៉ាប៉ាមិននិយាយចំពោះខ្លួនឯងទេចាំមកផ្លេតទៅបងកំពុងធ្វើការហើយអត់ຫມົດបន្តិចទៅវាតោងដៃកូនព្រះអង្គមួយនឹងឥឡូវនេះវាកំពុងតែរើហើយវានឹងលបូតលបេះហើយវាគ្មានអំណាចទៀតទេវាចេញពីម្រាមដៃរបស់កូននឹងហើយប្រហែលជាគេឲ្យអីមួយកាន់ក៏មិនដឹងចាំមកផ្លេតទៅគេមានឲ្យកណ្ដាស់មកសន្លឹកឬក៏ឲ្យកសែងអីអត់ឬក៏គេមានផ្លុំដាក់មុខអីអត់ដឹងទេមានទេអត់ទេអត់ទេអូខេឥឡូវវាកំពុងតែរបូតរបេះវាកំពុងតែរើចេញពីដៃហើយចាំមកផ្លេតទៅបាទព្រះបិតាក្នុងព្រះនាមនិងព្រះគុណដ៏គង់ផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទគុណសូមអរព្រះគុណទ្រង់ដែលព្រះអង្គបានរំដោះកូនព្រះអង្គមួយនេះឲ្យមានសេរីភាពពីពេលនេះតទៅឲ្យរួចពីបណ្ដាសាឲ្យរួចពីមន្តគមឲ្យរួចពីអំពើដែលខ្មាំងសត្រូវដាក់ក្នុងរូបរាងកាយកូនព្រះអង្គមួយនេះហើយដល់នេះហោរាបញ្ជាក់សន្មតថាកូនព្រះអង្គនេះទទួលការរំដោះពីពេលនេះតទៅមានសេរីភាពពីពេលនេះតទៅក្នុងព្រះនាមនិងព្រះគុណដ៏គង់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទAmen, Amen, Amen. Bác này làng con. Ok. Con anh prang này dây. Prea Giê-xu. Hà mọt là. Prea. Giê-xu. Giê-xu. Giê-xu.អេមែនទៀតឲ្យលឺយេស៊ូលឺអត់ដែរលឺបាត់អត់អីទេគាត់នឹងនិយាយកើតព្រះយេស៊ូអាមែនទៀតព្រះយេស៊ូទៀតព្រះយេស៊ូទៀតនិយាយឲ្យលឿនទៅឲ្យលឿនទៅឲ្យលឿនទៅកូនឯងចាំមើលព្រះយេស៊ូលឺហើយលឺហើយលឺហើយព្រះយេស៊ូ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 អាតាមពុតគេមានថាបរោអត់ទេចេញហើយមិញលឺហើយព្រះយេស៊ូមានតែព្រះយេស៊ូឯងកូនកូនឯងហាមាត់ឡើងតែខ្លាំងណាស់ព្រះយេស៊ូហាមាត់ហាទៀត
ព្រះយេស៊ូវហាប់មាត់គាត់ហាប់មាត់សំលេងនឹងចេញហើយហាប់មាត់អាមែនអូខេឥឡូវប៉ាប៉ាឲ្យកូនណៃអធិដ្ឋានភាសារបស់ព្រះអូខេឥឡូវកូនណៃបិទភ្នែកប៉ាប៉ាអធិដ្ឋានឲ្យហើយកូនឯងនឹងចេញជាសំលេងតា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 អូខេសំស្ដាប់អូខេកូនឯងបិទភ្នែកសិនកូនឯងបិទភ្នែកទៀតអូខេអូខេឥឡូវទេវតាដាក់ដៃលើក្បាលអ៊ូរៀលដាក់ដៃលើក្បាលក្នុងពលនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទដាក់ដៃលើក្បាលកូនព្រះអង្គមួយនេះអ៊ូរៀលអូខេទទួលព្រះវិញ្ញាណបរិសុទ្ធឥឡូវនេះក្នុងពលនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទទទួលអំណោយទានចេះនិយាយភាសាដ៏តីឥឡូវនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទទទួលដោយអំណាចភ្លើងទទួលដោយអំណាចរន្ទះទទួលដោយអំណាចបង្ខំក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទកូនឯងហាប់មាត់ឡើងកូនឯងចេញជាសំឡេងតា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 ហើយលឺតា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 យើងមកបញ្ជាឲ្យមាត់ចេះនិយាយភាសាដតីយើងមកបញ្ជាឲ្យអណ្ដាតនេះចេះនិយាយភាសាដតីយើងមកបញ្ជាឲ្យចេះនិយាយភាសាដតីយើងមកបញ្ជាឲ្យមានសំឡេងឡើងវិញក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវគ្រីស្ទគ្រប់ទាំងអ្វីៗដែលខ្មាំងសត្រូវលួចពីកូនព្រះអង្គនេះយើងមកបញ្ជាឲ្យសងវិញ 100% សងវិញ 100% សងវិញ 100% ក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវគ្រីស្ទចេញជាសំឡេងឡើងតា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 ចេញជាសំឡេងចេញជាសំឡេងរ៉ាបាសាករណាមន្តិនទេរេបេឈិតទេរេតតរតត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 តឲ្យលឿនឲ្យលឿនហ្នឹងហើយណ៎ចេញហើយចេញហើយរ៉ាឆតតតតតតតកុំឈប់កុំឈប់កុំអៀនកុំខ្មាស់កូនឯងត្រូវតែឈ្នះវាកូនឯងឈ្នះវាកូនឯងត្រូវតែឈ្នះវាតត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 រាមណារឆេកេតេរណមិនទេរឆេកេតេរណមិនទេរោសូកូតូរណមន្តរសតាំហ្វាយឡារូស៊ូអ៊ីនអ៊ីម៉ាលេឌីកស៊ីអងដឺដឺលេស្ព្រីរ៉ាកុនត្រីដងខូនដឺរូអេលេស្ព្រីលូដាឌីកអ៊ីហ្វូប៉ាលេលីកលស៊ីទ្វាលីកលទ្វាប៉ាទ្វាណឺប្លូប៉ាលេដងអែណាប៉ាឌីហ្វង់ឌូអែណាប៉ាឌីហ្វង់ឌូអែឡាប៉ាមីអ៊ីនបារីយ៉ាElle a rien dit dès qu'elle se promène pour aller à l'école. Elle a reçu cette malédiction. Amen. Hab moi tiet knong pranim pa mechas pri Jesus Christ. Knong pranim pa mechas pri Jesus Christ. Yo mon ko bichi che nyei la ni. Nyei la. Yo da hot kop teang mandasa teang o. Yo mo da hot kop teang mon kom teang o.ចាញ់ខ្ញុំមកគាត់បញ្ជាឲ្យមានសំឡេងឡើងវិញក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទខ្ញុំមកគាត់បញ្ជាបំពង់កដល់ឡើងវិញក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទយើងបញ្ឆេះយើងកំទេចឯងក្នុងព្រះនាមអម្ចាស់ព្រះយេស៊ូវគ្រីស្ទរ៉ាម៉ាណារ៉ាឆេកេរេណេមិនទេហោរ៉ាធ្វើបតដៃអាមែនអាបាប្រួយដាក្នុងព្រះនាមនិងប្រគុណដ៏ពូមផុតគឺព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទកូនត្រូវការប្រពោនិងប្រគុណទ្រង់ឥឡូវនេះហោរាដកហូតអវិញ្ញាណដែលសេះសល់ហោរានឹងសម្លាប់ឯងឥឡូវនេះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទឥឡូវនេះដោយពឹងអាងក្នុងព្រះនាមដ៏គួរផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងមកគាត់បញ្ជាឲ្យស្លាប់ទាំងអស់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 ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទម៉ាការ៉ាបាឆេកេរេណាមិនទេរេឆេតេរ៉ូបូរ៉ូណូមុនតាការ៉ាឆាការ៉ាបាឆេកេទេរេណាមិនទេចាញ់ទេវតានេះព្រះចងអវិញ្ញាណទាំងអស់នេះបោះវាទៅក្នុងបឹងភ្លើងអ៊ូរីយ៉ែល
ចងវាបោះវាទៅក្នុងបឹងភ្លើងក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទវាមិនអាចវិលត្រឡប់រកកូនព្រះអង្គមួយនេះវិញបានឡើយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទវាចាប់ផ្ដើមប្រតិកម្មមារ៉ាឆេកេរីណេមិនទេមារ៉ាឆាការណាមន្តេរេបេឆេតេរីណេមិនទេរេបេឆេតេរីណេមិនទេយើងមកគាត់បញ្ជាឲ្យម៉ត់នេះហាបឡើងនិយាយក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទបង្គាប់បញ្ជាឲ្យម៉ត់ហាបឡើងនិយាយមារ៉ាបាសាខាថារណាមន្តេហោរាជឿថាម៉ត់នេះនឹងហាបម៉ត់ឡើងនិយាយចេញជាសំឡេងមារ៉ាបាសាថារណាមន្តេទេគ្មានអីទប់ស្កាត់បានឡើយមេរេបេឆេតេរីណមិនទេថោសាខាមន្តរសតរណមន្តេហាមាត់និយាយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទហាមាត់ឡើងនិយាយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទយើងមកបញ្ជាឲ្យខួរក្បាលដំណើរការឡើងវិញក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទគ្រប់ទាំងអ្វីដែលខ្មាំងសេត្រូវលួចដាក់មុនគុំក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងមកគប់ជាភ្លើងពីឋានសួគ៌កំតិចអាសនាមុនគុំទាំងអស់កំតិចគ្រប់ទាំងបណ្ដាសាទាំងអស់គ្រប់ទាំងអ្វីដែលខ្មាំងសេត្រូវលួចពីកូនព្រះអង្គនេះយើងមកគប់បញ្ជាឲ្យសងវិញ 100% សងវិញ 100% លើនេះឲ្យមានការចងចាំវិញ 100% ឲ្យមានសំឡេងវិញ 100% មារ៉ាឆាការណាមន្តេរេឆេតេរីណាមិនទេក្នុងព្រះនាមរបស់ម្ចាស់ព្រះយេស៊ូវគ្រីស្ទយើងមកគាត់បញ្ជាឲ្យចេះនិយាយវិញក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទព្រះនាមរបស់ម្ចាស់ព្រះយេស៊ូវគ្រីស្ទអូខេកូនឯងបើកភ្នែកហើយហើយកូនឯងរកកូនឯងលេបទឹកមាត់អូខេយកទឹកឲ្យប៉ាមកដបឲ្យទុកផឹកប៉ាអតិថានឲ្យដាក់ទឹកឲ្យអូខេយកឲ្យកូនឯងនៅនឹងហើយម៉ែមានអារម្មណ៍មិនដែរមិញនឹងអូខេឲ្យកូននឹងកាន់អូខេអូខេរាបាសាកតារណមន្តិនទេរេឆេកេរេណមន្តេរោតឈូកោរណមន្តការណមន្តរាបាសាការណមន្តេអូរមណរោបរឈូកោរណមន្តការណមន្តមេរេបេឆេទេរេណមន្តេរេបេឈូកោរណមន្តការណមន្តរាបាសាកេរេណមន្តេរោឈូតោរណមន្តការណមន្តរាបាសាថារេតឆេកេរណមិនទេរេបេឆេកេរណមិនទេរាឆាកាថារណមន្តកេរណមិនទេរាបាសាការណមន្តរាឆេតេរណមិនទេរេបេឆេតេរណមិនទេអបាប្រវិដាកូនត្រូវការប្រពោនឹងប្រគុណទ្រង់ឥឡូវនេះក្នុងព្រះនាមនឹងប្រគុណដ៏ពូបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវអើយសូមប្រងចាក់ប្រេងតាំងនៅក្នុងទឹកនេះឲ្យក្លាយជាអំណាចភ្លើងបិឆេះគ្រប់ទាំងវិញ្ញាណអរសោដិសេសសល់គំតិចគ្រប់ទាំងមន្តគមគ្រប់ទាំងអំពើគ្រប់ទាំងពាក្យបណ្ដាសាព្យាបាលអស់ទាំងរោគាទាំងអស់កុំតិចគ្រប់ទាំងវិញ្ញាណរាបាសេកេរីណមិនទេរេបេឆេកេរីណមិនទេអាបាប្រវិដាក្នុងព្រះនាមនិងប្រគុណដ៏ពូបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទកូនជឿថាព្រះអង្គបានចាក់ព្រេងតាំងក្នុងទឹកនេះកូនដឹងថាព្រះអង្គបានចាក់ព្រេងតាំងក្នុងទឹកនេះឲ្យក្លាយជាលោហិតរបស់ព្រះយេស៊ូវគ្រីស្ទឲ្យក្លាយជា anointing water ឲ្យក្លាយទៅជាវត្តមានព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទប្រជោជបិឆេះគំតិចគ្រប់ទាំងវិញ្ញាណដែលសេសសល់ព្យាបាលអស់ទាំងរោគាបន្សាបគំតិចគ្រប់ទាំងពាក្យបណ្ដាសាមុនគមវេទមន្តអំពើទាំងអស់កូនសូមអរព្រះគុណទ្រង់ដែលព្រះអង្គបានផ្ដល់សេចក្តីស្រឡាញ់ដែលព្រះអង្គបានចាក់ព្រេងតាំងក្នុងទឹកនេះក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនគូនឯងផឹកទឹកនេះហើយគូនឯងនឹងអាចនិយាយបានហើយក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទផឹកទឹកអរគុណអ่าដាក់មកឆ្អែតតិចចឹងអូខេ
ឥឡូវហាប់មាត់ឡើងហាហាមាត់ហើយចឹងអូខេថាមើលព្រះយេស៊ូវអាមែនទៀតព្រះយេស៊ូវអរិទ្ធិកូននឹងនិយាយបានហើយប៉ាជឿហើយប៉ាទីឋានហើយកូននឹងអាចនិយាយបានថាមើលកូនព្រះយេស៊ូវអូតើកូនឯងមិននិយាយប៉ានៅនឹងវត្តល្ងាចអត់ឲ្យកូនឯងដេកយប់ហ្នឹងដុតចង្កៀងទល់ភ្លឺឥឡូវនិយាយមិននិយាយឡើយហ្នឹងព្រះយេស៊ូវអត់ឲ្យដេកទេអត់ឲ្យដេកទេចាំមើលទៅព្រះយេស៊ូវថានិយាយព្រះយេស៊ូវឲ្យចេញព្រះយេស៊ូវព្រះយេស៊ូវអេកុំកវីក្បាលម្ដងទៀតព្រះយេស៊ូវវីក្បាលដាក់នេះអូខេនៅផ្ទះហ្នឹងនៅមានអាសនានៅមាននេះហ៎នៅមានបួងសួងនៅមានសែនព្រេននេះនៅហ្នឹងអត់ទេរួតទេអត់មានអុចអត់មានអុចធុកអត់មានអីទេហ្នឹងអូខេកូនស្រីហ្នឹងគាត់មានខ្សែដៃខ្សែចង្កេះខ្សែកថាអីទេមាននេះគុណអត់ទេអត់មានទេខ្សែដៃក៏អត់មានដែរណាអូខេនិយាយព្រះយេស៊ូវឲ្យចេញមកមិនចឹងអត់ឲ្យតដេកទេអាមើព្រះយេស៊ូវព្រះយេស៊ូវអាមែនអាមែនព្រះយេស៊ូវអាមើអាឡូកូនឯងស្រែកមើអាអាស្រែកទៅព្រះយេស៊ូវអើអូខេប៉ាដឹងហើយឥឡូវកូនឯងសរសេរព្រះយេស៊ូវឲ្យបាន3ដងលើក្រដាស់ហើយភ្នែកកូនឯងមើលទៅហើយកូនឯងមានព្រះគម្ពីរឯងប៉ាដឹងហើយអត់ទេប៉ាអត់ទេអូខេអូខេហ្នឹងហើយកូនប្រុសកូនឯងនឹងយកព្រះគម្ពីរឲ្យគាត់អានទៅហើយឥឡូវឲ្យគាត់សរសេរព្រះយេស៊ូវឲ្យបាន3ដងលើក្រដាស់ហ្នឹងទៅហើយឲ្យគាត់អាននឹងភ្នែកនិយាយនឹងមាត់ទៅយើងត្រូវវាយវាឲ្យបានពីព្រោះអរៈឃើញនេះកូនឯងដឹងអរៈវាអញ្ចឹងណានៅពេលណាមនុស្សវាចងមាត់ចងសំឡេងហ្នឹងឃើញហើយដល់អញ្ចឹងទៅមនុស្សមិនអាចនិយាយចេញជាសំឡេងដូចលុនតួបាបជាដើមប្រងឲ្យយើងចេញជាសំឡេងឥឡូវនេះដោយសារកូនព្រះអង្គនេះមានអត់មានសំឡេងចេញប៉ប៉ាឲ្យសរសេរវិញម្ដងសរសេរព្រះយេស៊ូវសរសេរព្រះយេស៊ូវយើងត្រូវរោគន្លឹះយើងត្រូវរោចំណុចខ្សោយរបស់វាដូចកូនព្រះអង្គដែលចិត្តស្លាប់ចឹងកូនព្រះអង្គដែលចិត្តស្លាប់វាចងទី1ចងមាត់ចងសំលេងមូលហេតុអីវាចងដើម្បីកុំឲ្យអ្នកគ្រីស្ទានទៅឲ្យមនុស្សនឹងថ្វាយខ្លួនព្រះពោចង្រោស្អាតកូនសូមព្រះអង្គទានពរព្រះយេស៊ូវយើងត្រូវរោចំណុចខ្សោយរបស់ខ្មាំងសត្រូវវាចងមិនឲ្យកូននឹងនិយាយកូននឹងអាចនិយាយនឹងភ្នែកអាចលឺនឹងត្រចៀកអូខេឲ្យគាត់សរសេរឲ្យគាត់អានមកអូខេឃើញអត់ប៉ះទេអ្ហាឃើញអូខេអរគុណបងព្រះយេស៊ូវអាមែនអានមើលអានឲ្យចេញគុណមារាឆាខាតារណមន្តិរាឆាខាតារណមន្តិរិវេឆេតិរិព្រះយេស៊ូវគុណឯងហាមាត់ឡើងប៉ាប៉ាលឺចង់លឺគុណឯងហើយប៉ាប៉ាមិនលឺថាគុណឯងចេះហើយឥឡូវនេះគុណឯងត្រូវតែចេះនិយាយហើយអូខេហើយព្រះអង្គមិនដែលកុហកប៉ាទេអូខេហើយដូច្នេះកូនឯងចេះនិយាយហើយឥឡូវកូនឯងនិយាយមក
បើសិនជាព្រះអង្គមិនកុហកប៉ាទេកូនឯងចេះនិយាយហើយមូលហេតុអីនិយាយមិនចេញប្រាប់ប៉ាមកអើហើយនិយាយមិនញញឹមចឹងអត់ឲ្យដេកទេណាយប់ហ្នឹងប៉ានៅនេះថ្ងៃទេនៅកាណាដាអូខេហើយខ្លួនឯងអត់ដឹងរឿងទេអត់ឲ្យដេកទេនិយាយចេញហ៎មើលមុននេះហាបាត់ឡើងនិយាយអូខេព្រះយេស៊ូអូខេខ្លួនឯងគ្រាន់ធ្វើប៉ុណ្្នឹងទៅបាទហើយព្រះយេស៊ូខ្លួនឯងផឹកទឹកទៀតផឹក anointing water ផឹកទឹកផឹកទៀតលើកទី1ឲ្យចំពោះប៉ាដែលជួបករណីនេះបែបហ្នឹងអូខេវាចងមាត់ចងសំឡេងមិនឲ្យមានសំឡេងចេញអាមួយនេះវាលវាប៉ុន្តែទេវតាក៏ច្រាំវាហើយអូខេទៀតហាប់មាត់ទៀតអូខេឥឡូវបបាមើលឃើញអីមួយដូចមានស្អីជាប់នៅអាកន្លែងនេះអូខេកន្លែងនេះនៅខាងក្រោយកកហ្នឹងអ្នកខ្លះគេថាដូចឆ្លាក់ឆ្អឹងត្រីអញ្ចឹងប៉ុន្តែមិនមែនឆ្លាំងឆ្អឹងត្រីទេដូចមានអីឡើយហ្នឹងហ្នឹងហើយអូខេកូនឯងមានអារម្មណ៍ឈឺអត់ឡើយហ្នឹងអត់ឈឺទេអូខេចាំលេត Rabashakataranamante kerenamente rebechete moko roboshokoro no montarabashata ហាមាត់ឡើងនិយាយទៀតនិយាយទៅព្រះយេស៊ូអើយមានកូនទូចឯនោះនឹងបាទមានកូនងាកូនក្មេងឲ្យគាត់បលែងតិចមើលអត់មានទៀតក្មេងគាត់អត់ដែរបលែងមែនទេចង់និយាយថាជួនកាលយើងត្រូវរោកលឹះកូនសោអូខេដើម្បីបញ្ឆោតឲ្យអាខ្មាំងសត្រូវនឹងវាតាមមិនតិចទេហើយវារើចេញហើយប៉ាជឿថាគាត់ចេះនិយាយហើយព្រះអង្គក៏មានព្រះបន្ទូលថាកូននឹងចេះនិយាយហើយហើយមិញនឹងប៉ាឮហើយហើយដូច្នេះហើយព្រះអង្គមិនកុហកទេឥឡូវនឹងអ្នកណាអ្នកកុហកឥឡូវកូនឯងនិយាយឲ្យចេញមកឲ្យលឿននិយាយមកឥឡូវប៉ាថាមើលប៉ាអាឃើញឮទៀតថាមើលប៉ាឮតាថាមើលប៉ាណាប៉ាចង់ញ៉ាំនំថាមើលបើមានកូនក្មេងទូចឲ្យគាត់បលែងអូខេអរគុណបងគាត់ស្រឡាញ់កូនក្មេងទេអត់ស្រឡាញ់កូនក្មេងទេអូដល់យកមនុស្សធំបលែងអញ្ចឹងហាមើប៉ាប៉ាអូខេអឺត្រូវជាប់សាច់ញាតិជាមួយកូនប្រុសឯងត្រូវជាអ្នកស្គាល់គ្នាឬក៏ជាប់សាច់អត់អរគុណបងហើយលើកទី1ដែលគាត់មានរឿងចឹងកាត់ឡើងហ្នឹងបាទទៅលើកទី1អាមែនអូខេឥឡូវនេះប៉ាអត់ពញាពេលគាត់ទេហើយប៉ាជឿថាព្រះអង្គបានប្រោះឲ្យគាត់ជាហើយហើយប៉ាក៏ដឹងថាគាត់ជាដែរហើយប៉ាក៏ដឹងថាគាត់ចេះនិយាយដែរហើយកូនឯងនឹងតាមដានមើលគាត់ហើយនឹងប្រាប់ផ្ដល់ដំណឹងល្អប្រាប់ប៉ាវិញអាមែនឥឡូវនេះប៉ាយកពេលវេលាចែកចាយព្រះបន្ទូលហើយឲ្យគាត់រក្សាសេចក្តីជំនឿហើយឲ្យមាត់គាត់និយាយព្រះយេស៊ូវព្រះយេស៊ូវអាមែនហើយអរគុណព្រះយេស៊ូវព្រោះព្រះអង្គជាអ្នកព្យាបាលគាត់អូខេមិនមែនប៉ានេះទេក៏មិនមែនហោរាដែរក៏មិនមែនជាទេវតាដែរគឺព្រះយេស៊ូវសូមប្រោមទានពរគាត់
ទៀនពោថាមើលគុនព្រះអង្គទៀនពោអេមែនបាយបាយផ្ដល់ព័ត៌មានល្អណាធ្វើទីមតល្អលើក្រោយអេមែនលើក្រោយប៉ាប៉ាទៅសំភារខ្លួនឯងហ្នឹងអាមែនអូខេចាំព្រះអង្គទៀនពោគុនក្នុងព្រះនាមនិងព្រះគុណដ៏ពូមផុតគឺព្រះម្ចាស់ព្រះយេស៊ូគ្រីស្ទអាមែនអាមែនអាមែនព្រះអង្គទៀនពោអាមែនព្រះអង្គទៀនពោអូខេប៉ាជឿថាគាត់អឺចេះនិយាយលឺព្រោះប៉ាប៉ាលឺសំឡេងថាគាត់និយាយបានអូខេហើយដូច្នេះប៉ាប៉ាជឿអ្វីដែលប៉ាប៉ាលឺអ្វីដែលប៉ាប៉ាដឹងអេមែនហើយប៉ាជឿថាគាត់ចេះនិយាយហើយនិយាយលឺហើយអរគុណព្រះអង្គអូខេសុផនមានកាយអូខេបើអត់មានអីទេប៉ាប៉ាបន្តការបង្រៀនព្រោះមេរៀនថ្ងៃនេះដូចប៉ានិយាយអញ្ចឹងទេវតានៃព្រះអ៊ូរៀលនឹងជួយបំពេញភារកិច្ចនេះអរគុណព្រះអង្គឥឡូវវិលមករកមេរៀនយើងវិញមេរៀននេះគឺតាក់ទងនឹងការខឹងខ្ញាល់របស់ព្រះហើយហេតុអ្វីមនុស្សយើងធ្លាក់ខ្លួនដល់ថ្នាក់នេះមកដល់ពេលនេះមានសង្គ្រាមហើយមានបញ្ហានៅក្នុងលោកីយ៍នេះពីព្រោះដោយសារគេជាមនុស្សថ្មិលល្មើសព្រោះពួកគេជាអ្នករើបំរាស់ពីព្រោះពួកគេមិនស្ដាប់បង្គាប់ហើយធ្វើអីស្រេចតែអំពើចិត្តហើយខ្លួនឯងនឹងមើលមូលហេតុសាច់រឿងហ្នឹងបានមនុស្សคลายទៅជាបុគ្គលយើងរាល់ថ្ងៃនេះអូខេព្រះគម្ពីររ៉ូមជំពូក1ខ18ម្ដងទៀតពីព្រោះសេចក្តីក្រោធរបស់ព្រះបានសម្ដែងមកពីឋានសួគ៌ទាស់នឹងគ្រប់ទាំងសេចក្តីថ្មិលល្មើសថ្មិលល្មើសមានថាវិញ្ញាណរើបំរាស់គេប្រឆាំងគេបដិសេធព្រះអង្គហើយគេប្រឆាំងថ្មិលល្មើសអូខេអរគុណព្រះអង្គសេចក្តីទុច្ចរិតរបស់មនុស្សដែលគេបង្ខាំងសេចក្តីពិតសេចក្តីថ្មិលល្មើសហើយសេចក្តីទុច្ចរិតមិនស្ដាប់បង្គាប់ហើយប្រព្រឹត្តអំពើបាបគឺជារនាំងគឺជារបស់មួយដែលបាំងភ្នែកមិនអាចឃើញសេចក្តីសុចរិតបានអេមែនខ19ព្រោះការអ្វីដែលអាចនឹងស្គាល់ពីព្រះបាននោះបានសម្ដែងមកក្នុងពួកគេហើយដោយព្រះទ្រង់សម្ដែងការនោះឲ្យគេឃើញជាក់មានថាអ្វីៗព្រះអង្គបង្រៀនអស់ហើយហើយបានសម្ដែងឲ្យឃើញច្បាស់លាស់ទៀតប៉ុន្តែពួកគេនៅមានវិញ្ញាណរើបំរាស់ពួកគេនៅតែមានចិត្តថ្មិលល្មើសហើយប្រព្រឹត្តអំពើទុច្ចរិតទៀតខ20ត្បិតអ្វីៗរបស់ទ្រង់ដែលរោគមើលមិនឃើញតាំងពីកំណើតលោកីយ៍មកតាំងពីអីកំណើតលោកីយ៍យូមែនតើអីមែនត្បិតអ្វីៗរបស់ទ្រង់ដែលរោគមើលមិនឃើញតាំងពីកំណើតលោកីយ៍មកទោះទាំងព្រះចេស្តាក៏នៅអស់កលជានិច្ចនិងនិស័យជាព្រះរបស់ទ្រង់នោះឃើញច្បាស់វិញដោយពិចារណាយល់របស់ទាំងប៉ុន្មានដែលទ្រង់បានបង្កើតមកមានន័យថាព្រះអង្គបង្កើតមកពោពេញលក្ខណៈហើយព្រះចេស្តាព្រះអង្គក៏នៅអស់កលជានិច្ចអ្វីៗក៏នៅតែល្អអាមែនហើយបានបើកសម្ដែងឲ្យមនុស្សបានឃើញព្រះចេស្តាហេតុអីនៅពួកគេនៅតែវង្វេងហេតុអីពួកគេនៅតែមិនស្ដាប់បង្គាប់ខ21ព្រោះកាលគេបានស្គាល់ព្រះនោះគេមិនបានតម្កើងទ្រង់ទុកជាព្រះទេគេស្គាល់ព្រះអង្គហើយមិនបានលើកព្រះអង្គជាព្រះទៅលើកអរៈទៅលើកព្រះក្លែងក្លាយទៅលើកអីព្រះអាទិត្យទៅលើកអីព្រះចាំទៅលើកអីព្រះជាម្ចាស់ធ្វើជាព្រះរបស់គេរីឯព្រះដែលបង្កើតផ្ទៃមេឃផែនដីរបស់សពសារពើគេអត់លើកគេអត់ទទួលរបស់ដែលព្រះបង្កើតវិញគេទទួលព្រះអាទិត្យជាព្រះគេទទួលព្រះច័ន្ទជាព្រះគេទទួលគោជាព្រះគេទទួលនាគជាព្រះញោមរងខ្ញាល់ព្រោះកាលគេបានស្គាល់ព្រះនោះគេមិនបានតម្កើងទ្រង់ទុកជាព្រះទេគេស្គាល់ហើយមិនបានលើកព្រះអង្គជាព្រះទៀតព្រះបង្ហាញរិទ្ធបារមីព្រះជេស្តានាំគេចេញពីស្រុកអេស៊ីមកហើយ
នៅតែគេមិនទទួលទ្រង់ទៀតថ្ងៃនេះបើសិនជាប៉ាមានលើកសំឡេងខ្លាំងដោយសារទេវតាអេមែនក៏មិនដឹងគុណទ្រង់ដែរគេកើតមានគំនិតឥតប្រយោជន៍វិញហើយចិត្តគេដែលឥតយោបល់ក៏បានត្រឡប់ជាងងឹតទៅមុនមកថាគេមិនស្គាល់ព្រះដល់ព្រះអង្គលេចមកឯភ្នំស៊ីណាយធ្វើការអស្ចារ្យតាមលោកម៉ូសេតាមអឺរ៉ុនតាមអីទាំងអស់បង្ហាញរិទ្ធិបារមីប្រោះជំងឺឲ្យគេមានជីវិតរស់40ឆ្នាំនៅក្នុងទីរហោស្ថានស្បែកជើងក៏មិនសឹកអាវក៏មិនសឹកចិញ្ចឹមពួកគេ4លានទៅ6លាននាក់នាំគេចូលទឹកដីសន្យាដែលពោពេញទៅដោយទឹកដោះហើយទឹកខ្មុកសម្លាប់ពូជយៈរឹបអូសយកទឹកដីបរិសុទ្ធសម្រាប់ប្រជារាស្ត្រអ៊ីស្រាអែលវិញឥឡូវនេះវិញ្ញាណយៈនឹងចង់ដណ្ដើមអ៊ីស្រាអែលហើយចំបាំងរហូតដល់ឥឡូវនេះដណ្ដើមទឹកដីសន្យាប្រងរៀបចំផែនដីរៀបចំទឹកដីសន្យានឹងសម្រាប់ជនជាតិអ៊ីស្រាអែលប៉ុន្តែយៈវាទៅយកមុនហើយដល់យ៉ាងព្រះអង្គក៏ហៅលោកម៉ូសេនាំប្រជារាស្ត្រព្រះអង្គនាំប្រជាពលរដ្ឋព្រះអង្គឲ្យចេញពីអេស៊ីបទៅដណ្ដើមយកទឹកដីនឹងវិញទៅកាន់កាប់កន្លែងដែលព្រះអង្គរក្សាទុកសម្រាប់ជនជាតិអ៊ីស្រាអែលហើយចំបាំងនឹងកើតឡើងរហូតដល់រាល់ថ្ងៃនេះឥឡូវនេះពូជយៈចង់បានទឹកដីនឹងវិញហើយមុននឹងព្រះអង្គយាងមកវិញវានឹងទៅចូលបំផ្លាញទីបរិសុទ្ធរបស់ព្រះអង្គហើយព្រះវិហារទី3ដែលសាសង់នឹងវាទៅធ្វើកន្លែងនឹងឲ្យវាស្មោករូបហើយបច្ចុប្បន្ននេះវាចាប់ដើមធ្វើហើយម្ដងទៀតខ21ព្រោះគេបានកាលគេបានស្គាល់ព្រះនោះគេមិនបានដំកើងទ្រង់ទុកជាព្រះទីក៏មិនដឹងគុណទ្រង់ដែរគេកើតមានគំនិតឥតប្រយោជន៍វិញហ្នឹងដោយសារអំពើបាបប៉ុន្តែយើងបន្តុះអំពើបាបបន្តុះបន្តុះជាបានហើយប៉ុន្តែយើងខំប្រឹងរើមកឲ្យរួចពីចំណងអំពើបាបនោះវាអូខេបាត់ហើយអាងអីថាអាងវិវិញ្ញាណអាងអីអារៈទីលបួងខ្ញុំហើយយើងកុំចាញ់លបួងវាទៅស្រួលបន្ទោសណារៈអាបងប្អូនដឹងអារៈវាមិនអាចបង្ខំយើងកើតទេដូចព្រះដូចគ្នាបើសិនជាព្រះបង្ខំយើងមិនបានទេអារៈក៏វាបង្ខំយើងអត់កើតដូចគ្នាបងប្អូនជាតួអង្គព្រះព្រះអង្គបង្កើតយើងឲ្យមានសិទ្ធិសេរីភាពក្នុងការជ្រើសរើសបើព្រះអង្គលបួងយើងព្រះអង្គបង្ខំយើងមិនបានអរៈក៏វាបង្ខំអត់បានដែរមិនវាដាក់នុយប៉ុន្តែវាបង្ខំមិនបានបើយើងតបាក់នុយយើងធ្លាក់ក្នុងសេចក្តីលបួងយើងធ្លាក់ទៅក្នុងអំពើបាបហើយយើងអំពាវនាវរកព្រះអង្គព្រះអង្គហើយអរៈស្រួលចោតវាណាទូនីតិវាគឺមកបំផ្លាញហើយយើងកុំចូលរួមយើងកុំតបាក់នុយវាយើងកុំស៊ីយើងកុំចូលរួមពេលហ្នឹងយើងជោគជ័យហើយអូខេហើយចិត្តគេដែលឥតយោបល់ក៏បានត្រឡប់ជាងងឹតទៅដោយសារមិនស្ដាប់បង្គាប់ដោយសារវិញ្ញាណឬបំរាស់ហ្នឹងឯងខំ22គេអួតខ្លួនថាមានប្រាជ្ញាបានជាគេត្រឡប់ទៅជាល្ងងល្ងើវិញគេចេះហើយបាច់បដៅគេទេធ្វើឲ្យគេល្ងីល្ងើនៅពេលណាគេនិយាយចឹងគឺគេបំផ្លាស់សេរីល្អនៃព្រះដែលមិនចេះខូចឲ្យទៅជារូបមើលទៅដូចជាមនុស្សដែលតែងតែខូចវិញហើយដូចជាសត្វស្លាប់សត្វជើងបួននិងសត្វលូនវាដែរសេរីល្អព្រះអង្គមិនអាចប៉ះពាល់បានប៉ុន្តែមនុស្សជាតិគេធ្វើរូបភាពពេលណាយើងធ្វើរូបព្រះអង្គឬក៏ធ្វើតំណាងអីមួយយើងកំពុងតែបន្ទាបព្រះអង្គពេលណាយើងធ្វើរូបអីតំណាងព្រះអង្គមានន័យថាព្រះអង្គរូបរាងអញ្ចឹង
នោះដោយខាងកាតូលិកច្រើនណាស់អរគុណបងដែលកូនប៉ាទទួលការរំដោះសំថ្វាយស្រីឡោដល់ព្រះអ្នកណាទទួលរំដោះអំបញ្ញមិញធ្វើទីមិនតល់ទៅទៅអំទៀនបងពេលកូនប៉ាទទួលការរំដោះប៉ប៉ាដឹងនេះជាអំណោយទៀនពេលបាត់តាប៉ាមិនដឹងមួយណាប៉ុន្តែប៉ាដឹងថាជាកូនប៉ាពីព្រោះអីពីព្រោះវិញ្ញាណប៉ានៅក្បែរគាត់មារាឆកថារមន្តិរិវេឆេតិសុំថ្វាយត្រៃល្អដល់ព្រះគាត់ទទួលការរំដោះមែនអរគុណបងចង់ធ្វើទីមន្ទល់ខលមកប៉ាមកអូខេខ្លួនឯងរំដោះពីរឿងរ៉ាវអីពីមូលហេតុអីបើអត់ទេក៏ហិចទៅអូខេប៉ុន្តែយើងមិនត្រូវលាក់បាំងស្រីល្អរបស់ព្រះទេសូមបងទៀនបងកំពីរមចពុះ1ប៉ាអានដល់ខ24ហើយហេតុនោះបានជាព្រះទ្រង់ប្រគល់គេទៅក្នុងសេចក្តីស្មោកគ្រប់ហេតុអីព្រះអង្គប្រគល់គេប្រគល់កូនព្រះអង្គទៅក្នុងសេចក្តីស្មោកគ្រប់ពីព្រោះគេជ្រើសរើសសេចក្តីស្មោកគ្រប់គេជ្រើសរើសវិញ្ញាណរើបំរះគេជ្រើសរើសរបស់ដែលមិនល្អដោយហេតុតែព្រះអង្គមិនបង្ខំយើងបានព្រះអង្គបានផ្ដល់មនុស្សនឹងផ្ដល់អូខេហេតុនោះបានជាព្រះទ្រង់ប្រគល់គេលែងជាកម្មសិទ្ធិរបស់ព្រះអង្គទៀតហើយព្រោះគេជ្រើសរើសបែកចេញគេជ្រើសរើសដាច់ចេញគេជ្រើសរើសអរៈគេជ្រើសរើសសតាំងគេជ្រើសរើសស្ដាប់បង្គាប់លោកីគេជ្រើសរើសស្ដាប់បង្គាប់សាច់ឈាមគេជ្រើសរើសអ្វីដែលគេមើលឃើញនឹងភ្នែកហេតុនោះបានជាព្រះទ្រង់ប្រគល់គេឲ្យទៅសេចក្តីស្មោករោគតាមចិត្តគេប្រាថ្នាចង់បានចង់ថ្វាយអង្គព្រះគោទៅចាណែចង់ថ្វាយអង្គព្រះបាអល់ទៅចាតើតើព្រះអង្គបានប្រគល់គេឲ្យទៅសេចក្តីស្មោកគ្រប់ព្រោះគេស្រីឃ្លានអាហ្នឹងគេចង់បានអាហ្នឹងគេថាមនុស្សមានប្រពន្ធច្រើនសុបាយទៅចុះឬក៏មានប្តីច្រើនសុបាយទៅចុះមនុស្សខ្លះគេថាអូប្រុសស្រឡាញ់ប្រុសគេសុបាយគេទៅចុះអ្នកខ្លះស្រីស្រឡាញ់ស្រីទៅចុះប្រអល់ប្រងបានផ្ដល់សេរីភាពឲ្យគេធ្លាក់ទៅក្នុងអវ័យដែលគេចូលចិត្តហ្នឹងដោយសារវិញ្ញាណឬបំរាស់សេចក្តីថ្មិលល្មើសមិនស្ដាប់បង្គាប់មនុស្សបងគ្រាន់តែមិនស្ដាប់បង្គាប់ទេពេលណាអំពើបាបចូលដោយសារមិនស្ដាប់បង្គាប់ហ្នឹងហើយធ្វើឲ្យមនុស្សវង្វេងលែងមើលឃើញអីហើយជាវាំងនូនបាំងសេចក្តីសុចរិតមើលសេចក្តីសុចរិតលែងឃើញមើលឃើញតែទុច្ចរិតហើយប្រងលេងចូលរួមលេងប៉ះពាល់ប្រងថាម៉េចថាហេតុនោះបានជាព្រះទ្រង់ប្រគល់គេទៅឲ្យសេចក្តីស្មោកគ្រប់តាមចិត្តគេប្រាថ្នាចង់បានគេចង់បានអូខេអូខេសុខខែមយ៉ាងធ្វើទីមិនតាន់បងទៀនផងអរគុណបងខលមកអាមែនមរតឆកថារណមន្តិរិសិទ្ធិរមេអូខេសុខខែមខលមកគុណប៉ាថាមិរិនហើយនេះវិញហើយអរគុណបងព្រោះប៉ាមានជំនួយអាមែនបងទៀនពូកូនអាមែនកូនឯងចង់មានទីបន្ទាល់ហើយចាបបាកូនចង់ទីបន្ទាល់អូខេធ្វើមកកូននិយាយមកកូន
អាមែននិយាយមកគាត់អត់សូវលឺចឹងគាត់ឯងធ្វើទីមិនតល់មកហ្នឹងហើយអរគុណបងโอเคจังจำปาจอยเตอร์สุพรวิ่งลื้อไอ้ตาลื้อไอ้ตาเย้มาจังโอเคเย้มาจังนั่งវ៉ាវវ៉ាវអាមែនថ្វាយស្រីល្អដល់ព្រះបងទៀនពោបបាបងទៀនពោវ៉ាវអាមែនអាមែនកូនឯងត្រូវវឹកហាត់អំណោយទៀននឹងមែនទេណាកូនណាអាមែនបបាហ្នឹងហើយកូនឯងរត់តែវឹកហាត់រត់តែទទួលដូចប៉ារងថ្ងៃនេះប៉ាប៉ាឲ្យតែលឺសំឡេងអីប៉ាប៉ានិយាយអីទោះបីគេអត់ទទួលក៏ដោយទោះបីជាខុសក៏ដោយគេត្រូវក៏ដោយប៉ាប៉ាអត់រវល់ទេសំខាន់ជាងគេប៉ាប៉ាត្រូវតែនិយាយចេញសំខាន់ជាងគេឲ្យតែនិយាយចេញពេលណាប៉ាប៉ានិយាយចេញហើយទោះបីខុសក៏ដោយត្រូវក៏ដោយប៉ុន្តែប៉ាប៉ាត្រូវតែវឹកហាត់អំណោយទានដែលប្រងប្រទានឲ្យកុំឲ្យខ្លាចខុសមិនគុណអាមែនអាមែនវ៉ាវអរគុណព្រះអង្គមែនតែនតែងតែឲ្យដឹងអាអំណោយទានអេមែននេះហៅជាអំណោយទានអាឡេលូយ៉ាអញ្ចឹងសូមព្រះអង្គប្រទានពរអេមែនហើយបើកូនឯងមានការបើកសម្ដែងអីទៀតកូនឯងជួយប្រាប់គ្នាលើកទឹកចិត្តគ្នាហើយកូនឯងធ្វើទីបន្ទាល់មកហើយអរគុណព្រះអង្គបន្តិចទៀតព្រះអង្គនឹងឲ្យយល់ការដឹងស៊ីជម្រៅទៅហើយច្រើនទៅទៀតអាមែនវ៉ាវអរគុណព្រះអង្គអញ្ចឹងព្រះអង្គទានពរអេមែនហានៅនឹងដែរអេមែនសូមព្រះអង្គទានពរអេមែនកូនឯងមានទីមិនទាល់អត់មិនថានអត់អត់ដេកទៅនិយាយតាមតែបេះដូងទៅអេមែនព្រះអង្គទានពរព្រះអង្គទានពរអេមែននៅជុំគ្នាល្អព្រះអង្គទានពរកូនបានវឹកហាត់ភាសាដតេញនៅមានហើយឲ្យវឹកហាត់ណាអេមែនត្រូវវឹកហាត់ភាសាដតេញដើម្បីឲ្យរត់មាត់ណាព្រះអង្គទានពរអាមែនបន្ទាប់ពីកូនឯងមានទីមិនទាល់អស្ចារ្យឬក៏មានការបោះសម្ដែងអីអត់មករយៈនេះចលនាវាមិនខ្លាំងព្រឹងវិញទៅមើលក្បាលរវើកបាទវិញទៅមើលចលនាលើអញ្ចឹងវារៀងដូចវាមិនខ្លួនឯងមានអារម្មណ៍ដូចវាមិនវិញរស់រវើកហ្នឹងដូចមានវិញរបៀបដូចជាវាមានពីក្បាលហ្នឹងអូខេអូអូខេកូនឯងចាំសង្កេតមើលទៀតមើលហើយកូនឯងយល់សពល្អអត់ប្រហែលដែលកូនឯងចាប់ដើមដឹងថាមានអីនៅលើក្បាលហ្នឹងកូនឯងចាប់យល់សពល្អហើយខ្ញុំតែយល់សពច្រើនអូនមិនចាប់ដឹងអូខេយល់សពភីច្រើនដឹងអរ៉ាវ៉ាវ
ឈ្នះអត់ឈ្នះវាទេកុំឲ្យវាដេញវិញណាដឹងឯងសេចក្តីស្រឡាញ់នេះណាពិបាករស់ណាស់ហើយបើកូនឯងមានហើយរក្សាសេចក្តីស្រឡាញ់ហ្នឹងទៅសេចក្តីស្រឡាញ់បើយើងអត់មានសេចក្តីស្រឡាញ់ទេធ្វើការងារព្រះអង្គមិនបានទេហើយសេចក្តីស្រឡាញ់នេះព្រះអង្គនៅបង្ហាញឲ្យកូនឯងទទួលអំណោយទានផ្សេងទៀតកូនឯងចាំមើលទៅអូខេប៉ាប៉ាចង់ដកពិសោធន៍អីមួយកូនឯងចាំមើលតើអូខេអ្នកណាចង់ទទួលព្រះវិញ្ញាណបរិសុទ្ធហើយចង់ដឹងថាកូនឯងគ្រាន់តែបិទភ្នែកប៉ាប៉ាគ្រាន់តែផ្លុំទេកូនឯងនឹងទទួលហើយកូនឯងនឹងនិយាយអ្នកខ្លះដួលអ្នកខ្លះញ័រអ្នកខ្លះអីកូនឯងដកពិសោធន៍មកអ្នកណាចង់ដកពិសោធន៍មុនគេអ្នកណាចង់មុនគេគាត់កូនឯងបិទភ្នែកលើកតែដៃទៅហើយប៉ាប៉ាគ្រាន់តែបក់ដៃទេហើយកូនឯងនឹងទទួលហើយចង់ទទួលទាំងអស់គ្នាហ៎អូខេប៉ាប៉ាអត់ចាក់អធិដ្ឋានទេឥឡូវប៉ាប៉ាដកពិសោធន៍មួយកូនឯងឥឡូវនាំគ្នាបិទភ្នែកអូខេបិទភ្នែកហើយគាត់តែលើកដៃទៅហើយកូនឯងចាំទទួលបងប្អូននៅតាមបណ្ដាញ Facebook និង YouTube បើចង់ទទួលដែរបិទភ្នែកហើយលើកដៃទៅអូខេហើយប៉ាប៉ារាប់ហើយកូនឯងចាំមើលអ្នកខ្លះដួលបាស់ជើងក៏មានដែរអូខេទទួលនៅនេះក្នុងព្រះនាមរបស់ម្ចាស់ព្រះយេស៊ូវគ្រីស្ទបន្ថែមគេពងត្រេកបន្ថែមអាមែនលោកថែមថែមនេះជាស្ដាប្រត្រេកត្រេករបស់ឆាកតារណាមន្តិរិឆេតេរណាមន្តិទទួលព្រះវិញ្ញាណបរិសុទ្ធក្នុងព្រះនាមព្រះយេស៊ូគ្រីស្ទទទួលឃើញទេឃើញទេអត់អធិដ្ឋានទេព្រះជាស្ដាប់រងធ្វើការឃើញទេឃើញទេឃើញទេហើយអ្នកនៅតាម Facebook អ្នកតាម YouTube នឹងមានអារម្មណ៍ដូចគ្នាគាត់នឹងបិទភ្នែកលើកដៃទៅពេលនឹងប្រជាស្ដាប់រងប៉ះហើយចាប់ដាំដឹងព្រាមអ្នកខ្លះដួលក៏ដួលអ្នកខ្លះខ្ទាតក៏ខ្ទាតអ្នកខ្លះញ័រក៏ញ័រអ្នកខ្លះទៀតដូចគល់ឈើចឹងចាប់ដាំហ្នឹងឃើញទេឃើញទេយ៉ាងថាការរបៀបទទួលវាខុសគ្នាចឹងអរគុណបងអរគុណបងឃើញទេសូមថ្វាយសិរីល្អដល់ព្រះអេមែនឥឡូវកូនឯងដឹងហើយរបៀបនេះស្រួលនេះហើយព្រះវិញ្ញាណបរិសុទ្ធនិងព្រះវិញ្ញាណបរិសុទ្ធតាក់ទងគ្នាទេអរគុណព្រះអង្គកូនឯងមានអារម្មណ៍មិនដែរបាញ់មិញនឹងញោមមាត់ភ្នែកហើយកូនស្រីនេះឃើញញោករហូតហើយចុះនេះកូនឯងមានរឿងអារម្មណ៍មិនដែរហ៎ញ័រញ័រតិចតិចញ័រខាងក្រោយក្បាលអើមានអ្នកណាទៀតទេអាសុផុនខ្ញុំញ័រអត់គាត់តិចតិចហើយមានស្អីតែប៉ាស្អីនៅគៀននឹងអើអូខេខ្ញុំផ្ងាក្រោយតែនៅលើកៅអីអើជាសុផានារីអ្នកនោះគេថាខ្ញុំផ្ងាក្រោយហើយកូនអញមិនដែរកូនឯងរឹងដៃអ្ហាកំរើកអរួយអូខេកូនឯងដាក់ដៃទាំងពីរទៀតមើលកូនឯងដាក់ដៃទាំងពីរណាអូខេកូនឯងចាំមើលកូនឯងមើលដៃខ្លួនឯងចាំផ្លែតក្នុងព្រះនាមរបស់ម្ចាស់ព្រះយេស៊ូគ្រីស្ទកូនឯងចាំមើលដៃខ្លួនឯងសូមរំបើសំដែងឲ្យកូនប្រងនេះបានទទួលប្រពរប្រងកូនឯងមើលដៃខ្លួនឯងកូនឯងមើលដៃខ្លួនឯង
សូមព្រះអង្គបង្ហាញបើសម្ដែងឲ្យកូនព្រះអង្គនេះបានឃើញក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទមកហើយកូនឯងមានរំមិនដែរនឹងដៃហ្នឹងមកហើយមានរំមិនដែរអាមែនអាមែនវ៉ាវកូនព្រះអង្គសិតតអ្នកអ្នកគេហៅអ្នកចេះទទួលអីមែនសុផានារីគាត់នៅតាម Facebook គាត់ទទួលព្រោះគាត់ចេះទទួលតាំងពីគាត់ទៅជួបតូបិនមកតាំងពីនឹងមកគាត់ដួលរហូតប៉ាប៉ាគាត់នៅផ្លុំដួលផ្លុំដួលអរគុណព្រះអង្គលើកទី1មើលវីដេអូប៉ាឲ្យទទួលបានលឿនទៀតពិសារទៅខ្ញុំគាត់ពិសារទី1តែការខ្ញុំជួបអង្គផ្សេងៗខ្ញុំមិនបានស្គាល់ទេខ្ញុំនឹងអបិរិយខ្ញុំអាចតាមទៅដល់ព្រះអង្គខ្ញុំនឹងអបអរតាអូហាឡេលូយ៉ាវ៉ាវនិយាយទេបន្តែខ្ញុំអាចតាមសូមទៅព្រះអង្គខ្ញុំតែនឹងពិសោធន៍ទៅទាំងកម្មវិធីជាស្ដារវ៉ាវមានអ្វីមួយនៅកាពីនៅអរគុណព្រះអង្គហើយពីដើមឡើយកូនឯងអត់ដែលដកពីសោតសោះឯងពីដើមឡើយជឿព្រះអង្គយូរហើយតើពេលនោះគឺជាថ្មី20ว้าวแต่ไปไม่น้องไปได้ไม่ว่าคือมีน้องโนเป็นทําอ้อมไฟโดนเอเมนพระพุทธนี่ที่นี่ที่สัญญา1ได้มันอาจก็ฮอกให้บอกปราบบ้านអ្នកខ្លះគេចង់បានអំណោយទាននឹងដឹងថាអូយឲ្យតែខ្ញុំញ័រគឺព្រះវិញ្ញាណបរិសុទ្ធឯងអ្នកខ្លះចង់បានអំណោយទាននឹងខ្លាំងណាស់កូនឯងដឹងទេនៅពេលដែលញ័រនឹងខ្ញុំបានអធិដ្ឋានវិញអាមែនអាមែនអាមែនតែចោលជំនួយចាស់តែខ្ញុំបើពេលជិះវិញទៅហើយជំនួយនេះក៏បាយអាមែនវ៉ាវគុណឯងជឿព្រះអង្គប្រហែលខែប្រហែលឆ្នាំហើយគុណឯងនិយាយមើលហើយស្គាល់ប៉ាប្រហែលហើយនៅថ្ងៃទី2ខែ1ខែ2ឆ្នាំ2018អាមែនហើយកូនឯងស្គាល់ប៉ាបន្តមកទៀតអីមែនអាមែនអញ្ចឹងមិនមែនជារឿងចៃដន្យទេដែលព្រះអង្គមើលឃើញបេះដូងមើលឃើញសេចក្តីស្រឡាញ់ហើយមើលឃើញការស្រេកឃ្លានរបស់យើងហើយយើងក៏ផ្លាស់ប្ដូរទិសដៅផ្លាស់ប្ដូរព្រះដែលយើងក្រាបធ្លាប់ក្រាបថ្វាយបង្គំមកថ្វាយព្រះបង្គំព្រះរស់ព្រះមានជីវិតហើយព្រះវិញ្ញាណបរិសុទ្ធឥឡូវនេះមិនត្រឹមតែព្រះអង្គគង់ទេព្រះអង្គបើកសម្ដែងឲ្យកូនឯងដឹងថាមែនព្រះអង្គគង់ជាមួយនឹងខ្ញុំមែនទីសម្គាល់ព្រះអង្គបង្ហាញទីសម្គាល់នឹងអស្ចារ្យណាស់ហើយអ្នកគ្រីស្ទានមួយចំនួននៅលើផែនដីនេះអ្នកខ្លះចង់បានអំណោយទីនឹងប៉ុន្តែគេអត់ចេះអធិដ្ឋានគេអត់ដើរក្នុងអំណាចហើយអ្នកភិកចានពួកគេរិះគន់យើងដែរហើយតែគេរិះគន់គេអត់បានទេគឺសោកស្ដាយពីព្រោះអ្វីដែលយើងរិះគន់យើងអត់ដើរបានទេគុណរិះគន់ហោរាមិនបានអំណោយទានហោរាយើងរិះគន់គ្រូកងវិលមិនអាចធ្វើជាគ្រូកងវិលយើងរិះគន់អីមិនអាចព្រះអង្គមិនអោយទេអ្វីដែលយើងសាទរអ្វីដែលយើងគោរពកោតខ្លាចពេលហ្នឹងយើងបានវិញអាមែនអាមែនសូមថ្វាយត្រៃដល់ព្រះគុណឯងជុំគ្នាទៀតឲ្យពិបាកសុខចិត្តនេះសេចក្ដីអរគុណព្រះអង្គម៉េចគុណសូមចាំធ្វើទីតួមុននៃកូនជួយពីប៉ាប៉ាអាមែននិយាយគាត់ហើយតែយុគហ្នឹងពួកកូនមើលទៅសេហ្នឹងគាត់អត់ញ៉ាំអីបានអត់ពេលអញ្ចឹងដូចគាត់ប៉ះពណ៌ថ្ងៃហ្នឹងពីមកពីទីអីថាតែនិយាយបោសសុខសុខាពីជំនាញទៅពីពេញថ្ងៃតែពេលយុគហ្នឹង
ដែលនិយាយចឹងអាមែនគាត់នោះមានលៀន7នៅក្នុងសួនហឹមហើយត្រូវគ្នាយើងបើអ្នកហើយតាមជុំគ្នារួមគ្នាអរគុណបងទៅពេលហើយតាមហើយខ្ញុំមានសំ3អ្នកហឹមត្រូវក្រោយអមឲ្យប្រើលៀនអានថាពេលប្រើលៀនអានថាពេលដែលខ្ញុំបិទនៃអានថាទៅខ្ញុំចូលទៅចូលទៅទីមួយយ៉ាងងឹតតាមវិញ្ញាណណាបាទអូខេនិយាយមកគុនចាប់អារម្មណ៍ហើយពេលដែលខ្ញុំចូលទៅទីហ្នឹងរបៀបទៅកន្លែងយ៉ាងងឹតហើយទៅខ្ញុំទៅជួបមរិះស្ដាំតាំងតែក្នុងនោះមានយ៉ាង7នោះអងឲ្យដឹងថាវិញ្ញាណអីខ្លះមាននៅក្នុងគាត់អឺហឹមចឹងប៉ុន្តែពលិទ្ធគាត់តាំងជាមួយវិញ្ញាណបិសាចអឺហឹមតែជាមើលឃើញណាបាទយើងមើលឃើញច្បាស់ហើយនៅឋានវិញ្ញាណយើងមើលឃើញតែគុណសំបីតែដឹងក្លិនក៏ដឹងឈឺក៏ឈឺអារម្មណ៍យ៉ាងម៉េចយើងដឹងទាំងអស់ហើយដឹងច្បាស់ជាងនៅឋានសាច់ឈាមទៀតបើសិនជាគុណឯងឈឺអីឈឺរត់តែខ្លាំងជាងទៀតអាមែនតែពេលហ្នឹងគូប្រាវិញ្ញាណមើលឃើញហើយគូក៏ប្រយុទ្ធជាមួយវិញ្ញាណនោះហើយគូឃើញថាការប្រយុទ្ធរបស់ព្រះអង្គមាននៅការសរសើរកាន់ព្រះអរគុណបងគូនស្ដៀងសរសើរកាន់ព្រះអង្គហាឡេលូយ៉ាមកចប់អញ្ចឹងពេលគូប្រយុទ្ធគឺមានដៃមួយប្រយុទ្ធជាមួយថាវិញ្ញាណនោះអាមែនតែគាត់តែឈៀងឯងគាត់គាត់តែឈៀងប៉ុន្តែគូឃើញតែគូគិតថាវិញ្ញាណនោះស្ដាប់ចំមកពេលនោះគាត់ថាស្គូលនោះបបាននោះហ្នឹងហើយពេលនោះគូគាត់អរគុណបងពេលពេលនោះស្ថានគាត់សុំសេះសៃមានដាវហើយពេលហើយគង់ជាសាសានហើយជួយដាវជួយរៀបចំកាប់ពវិលទៅតាមវាបាទវ៉ាវតែក្នុងនោះពេលអ្នកគេថាគង់អ្នកឃើញអញ្ចឹងតែថាឲ្យទៅថាគង់រៀបនិយាយអីគឺស្ថានចិត្តទៀតហ្នឹងអាមែនខ្ញុំចិត្តព្រះអង្គមិនដាអីមកគឺថាអ្នកចិត្តទៀតនឹងឲ្យលើរបស់ក្រៅព្រះអង្គទៀនពោអ្វីដែលយើងនិយាយចេញពីមាត់នៅឋានវិញ្ញាណនឹងគឺคล้ายជាការពិតទាំងអស់ឧទាហរណ៍ប៉ាប៉ាទៅឋានមិញថាយើងមកគាត់បញ្ជាឲ្យស្លាប់វាត្រូវតែស្លាប់មូលហេតុអីមាត់នេះគឺមាត់នៃព្រះវិញ្ញាណបរិសុទ្ធហេតុដូច្នេះគុណឯងដូចប្រហែលថ្ងៃមុនប៉ាប៉ាដេកយល់សពឃើញវិញ្ញាណដល់តែឃើញវិញ្ញាណប៉ាប៉ាអវិញមូលហេតុអីថាអូចឹងបានកំចាត់វាពីព្រោះអីពីព្រោះប៉ាប៉ាក៏ច្រាំវារាល់ថ្ងៃហេតុដូច្នេះហើយឲ្យតែដេកយល់សពឲ្យតែឃើញអីអូចឹងព្រោះយើងដឹងថាវាខ្សោយយើងដឹងថាវាទាបយើងដឹងថាវាអន់ហើយទោះបីជាមុខមាត់យ៉ាងម៉េចរូបរាងវាម៉េចវាអត់មានបារម្ភភ័យខ្លាចឬក៏តក់ស្លុតទេគេថាគាត់នឹងដឹងថាអានឹងវិញ្ញាណរ៉ាអូចឹងបានដៃទៀតគឺរត់ថ្ងៃគឺអញ្ចឹងបងហ្នឹងហើយធ្វើទៅអ្វីដែលព្រះអង្គបង្គាប់បញ្ជាឲ្យធ្វើកូនឯងត្រូវធ្វើឲ្យបានកុំបដិសេធកុំអត់បាយអត់ទឹកពីម៉ោង3ភ្លឺទៅម៉ោង3ភ្លឺក្រោកអតិថានរហូតដល់តែថ្ងៃលិចវិញហើយថ្ងៃលិចហើយត្រូវទទួលទានផ្លែឈើទឹកក្រូចអីហ្នឹងផ្អែមផ្អែមកុំទទួលទានសាច់កុំទទួលទានរបស់ធ្ងន់ដូចជាបាយដូចជាទឡូងឯរបស់ធ្ងន់ធ្ងន់ទទួលទានរបស់រាវរបស់ស្រាលស្រាលពេលហ្នឹងបើយើងធុំធាត់ខាងវិញ្ញាណរត់តែច្រើនហើយបើយើងយប់ឡើងយើងដាក់ញ៉ាំស្រងដើមទៅត្រប់ញ៉ាំ2ចានថ្ងៃត្រង់អត់បានញ៉ាំ2ចានទៅសរុបពេលយប់អាហ្នឹងអត់រួចទេណាកូនណាអីមែនកូនអើអរេអាមែនអាមែនអរគុណបងអីបាន15នាទីអឺបងបាយលឺមកបងអាមែន
កូនឯងត្រូវតែធ្វើអារម្មណ៍ថាឃើញឃើញខាងខ្លួនវាឃើញច្រើនប៉ាកូនឯងធ្វើទៅអញ្ចឹងបានប៉ាដាស់តឿនកូនប៉ាទាំងអស់ឲ្យក្រោកម៉ោង3ហ្នឹងទី1កុំឲ្យខ្មាំងសត្រូវវាវាយលុកចូលទី2ឲ្យយើងធុំធាត់ហើយបើយើងបើកាយយើងអូក្រោកមួយរួចទេប៉ាអាហ្នឹងអីយើងសាច់ឈាមអស់កម្លាំងណាស់ប៉ាអាហ្នឹងអីអាហ្នឹងសាច់ឈាមខ្ញុំទៅមួយរួចទេប៉ាអាហ្នឹងសាច់ឈាមងួយដេកណាស់ប៉ាអាហ្នឹងក៏សាច់ឈាមដែរអញ្ចឹងមិនប៉ាថាម៉េចម៉ោង3ភ្លឺឲ្យក្រោកឡើងដើម្បីឈ្នះសាច់ឈាមហ្នឹងយើងចម្បាំងទី1យើងចម្បាំងនឹងខ្លួនឯងយើងចម្បាំងទី1សត្រូវរបស់យើងគឺខ្លួនឯងទេអរៈវាលេងជាសត្រូវហើយកូនឯងដឹងអរៈនៅក្រុមបាទជាងកូនឯងកូនឯងដើរជាន់វារាល់ថ្ងៃទេហើយដូច្នេះសត្រូវទី1គឺកូនឯងនឹងឯងយើងត្រូវឈ្នះកាយខ្លួនឯងយើងត្រូវត្រួតត្រាលើរូបរាងកាយយើងវិញដោយព្រះអង្គបានបង្កើតយើងព្រះអង្គបង្កើតសបកដោយព្រះអង្គអរគុណព្រះអង្គអ៊ូរីយ៉ែលប្រាប់ព្រះអង្គបង្កើតបង្កើតរូបរាងកាយយើងព្រះអង្គយូទូលីតាហើយព្រះអង្គឲ្យអីប្រលឹងព្រះអង្គផ្លុំផ្លុំខ្យល់ដង្ហើមហ្នឹងផ្លុំពឹបដង្ហើមហ្នឹងខ្យល់ហ្នឹងប្រលឹងហ្នឹងត្រូវត្រួតត្រាលើកាយរបស់ទូលីដីហ្នឹងត្រូវត្រួតត្រាលើសម្បកហើយរាល់ថ្ងៃនេះមនុស្សភាគច្រើនទូលីដីហ្នឹងត្រួតត្រាលើប្រលឹងរបស់ព្រះវិញអញ្ចឹងមិនថាអស់កម្លាំងណាស់ប៉ាខ្ញុំក្រោកមិនរួចទេប៉ាខ្ញុំធ្វើការព្រឹកផងប៉ាហើយកម្លាំងរឹងមាំអាមែនកូនឯងដឹងឯងប៉ាប៉ាបើក្រាតរឿងប៉ាប៉ាពេលប៉ាប៉ាទទួលព្រះញាណបោះសុតមុនដំបូងដៃប៉ាប៉ានេះញ័ររហូតទល់ភ្លឺកូនកូនឯងដឹងឯងដេកហើយណាខ្លួនសមុខក៏ខ្លួនក៏កើយដែរប៉ាប៉ាថាទៅមិនទេទៅព្រះញាណបោះសុតអត់ដឹងទេប៉ុន្តែរូបរាងកាយទាំងមូលដូចកើផែនដីចឹងដូចព្រះអង្គចាំរួនចឹងភ្ញាក់ឡើងអញមកនៅជាមួយនឹងឯងហើយងួនអាធាតដីហ្នឹងឲ្យវាស្វាងកុំស្ពឹកទៀតអញ្ចឹងព្រះអង្គរួនយើងអញ្ចឹងអញ្ចឹងមិនថាអស់មិនគាត់មានអត់មានអស់កម្លាំងដូចមានអារម្មណ៍ថាមានដំណោះហើយមានអារម្មណ៍ថាពេញអេមែនអេមែនអេមែនអ្នកដែលតមអត់មានអស់កម្លាំងទេទី1ហើយទី2អត់ងួយដេកអត់ងុយដេកចង់ដេកដេកលក់មូលហេតុអីព្រោះឆ្នាំនេះប៉ាប៉ាធ្វើខ្លីប៉ុន្តែធ្វើខ្លាំងអីមែនប៉ាប៉ាអត់ប៉ាប៉ារងចាំ24ម៉ោងបានញ៉ាំបាយហ្នឹងមិនថ្ងៃលិចទេណាឧទាហរណ៍ថាបើកូនអញពីម៉ោង3ភ្លឺឬក៏ពីល្ងាចម៉ោង6ល្ងាចថ្ងៃលិចកូនអញញ៉ាំហើយចំពោះប៉ាវិញ24ម៉ោងក្រោយទោះតែថ្ងៃលិចម្ដងទៀតបងប៉ាចាប់ដើមញ៉ាំញ៉ាំបន្តិចឆ្នាំនេះបងប៉ាធ្វើចឹងឯងអេមែនអរគុណបងអូនធ្វើមួយថ្ងៃនេះទៅអាចចាំបន្តទៀត7ថ្ងៃតែខាច់តើរួចអើកុំឯងកុំខ្លាចពីព្រោះព្រះអង្គគង់ជាមួយទេអឺកុំឲ្យខ្លាចព្រោះប៉ាធ្វើបានកូនឯងធ្វើមិនបានណែ7ថ្ងៃប៉ាថ្ងៃចុះបងប៉ាធ្វើ44ថ្ងៃណោះហើយកូនឯងធ្វើ7ថ្ងៃហ្នឹងប៉ាធ្វើការយប់ទៀតប៉ាតមឲ្យប៉ាទៅធ្វើការទៀតកូនតពីម៉ោង3ព្រឹករហូតដល់ពេលវេលាហ្នឹងហើយហើយកូនឯងល្ងាចកូនឯងទទួលទៀនបាយទឹកហើយប៉ា24ម៉ោងអត់បាយអត់ទឹកហើយមានពេលខ្លះប៉ាធ្វើមួយថ្ងៃកន្លះជិត2ថ្ងៃនោះអត់បាយអត់ទឹកតែប៉ាធ្វើកាត់កូនឯងធ្វើកាត់ដែរអូខេហើយរាល់ថ្ងៃនេះម្ដងម្កាលបបាព្យាយាមបើទោះបីបបាឈប់តមក៏ដោយប៉ុន្តែថ្ងៃដាស់ថ្ងៃពេលក្រោយព្រះអង្គដាស់ទឿនអត់បានមួយថ្ងៃចឹងទៅជួនកាលអត់បានត្រៀមទុកទេប៉ុន្តែព្រះអង្គដាស់ទឿនថាធ្វើទៀតទៅហើយក៏មួយថ្ងៃចឹងទៀតទៅគុណឯងយល់ទេហ្នឹងហើយហ្នឹងហើយកុំឲ្យយើងបញ្ឆោតអរៈរហូតហើយយើងចាប់ដើមត្រួតត្រាលើរូបរាងកាយយើងរហូតតមហ្នឹងគឺអញ្ចឹងថាយើងចង់យកប្រលឹងរបស់ព្រះហ្នឹងយកដង្ហើមខ្យល់ដែលព្រះអង្គផ្លុំដាក់ក្នុងអាដាមហ្នឹងយកខ្យល់ហ្នឹងឲ្យត្រួតលើកាយដូចការជំនន់ព្រះអង្គផ
្លំដាក់ធូលីដីចឹងប្រងយកធូលីដីមកសូនចេញជារូបរាងហើយប៉ុន្តែអត់ទាន់មានប្រលឹងអត់ទាន់មានខ្យល់ដង្ហើមទាល់តែព្រះអង្គផ្លុំរូអាចទាល់តែផ្លុំខ្យល់ដង្ហើមនឹងបិណ្ឌសម្បកធូលីនឹងចាប់ដើមដើរហើយខ្យល់ដង្ហើមនឹងឯងត្រូវតែត្រួតត្រាលើធូលីដីនឹងទៀតអូខេដោយកូនឯងចឹងត្រូវតែវឹកហាត់ដើម្បីឲ្យខ្យល់ដង្ហើមឲ្យប្រលឹងរបស់ព្រះនឹងត្រួតត្រាលើរូបរាងកាយយើងវិញអាមែនអរគុណព្រះអង្គកូនឯងដើរក្នុងវិញ្ញាណកូនឯងមិនយល់ហើយអ្នកដតីសូមអធិស្ឋានបើបងប្អូនស្ដាប់អត់យល់អរគុណព្រះអង្គអេមែនហើយអរគុណព្រះអង្គឃើញកូនឯងជុំគ្នាទៀតហើយសប្បាយមែនទែនដូចប៉ានេះប៉ាប៉ាចូលចិត្តជុំគ្នាណាអូខេហើយមួយថ្ងៃមួយថ្ងៃមួយសប្ដាហ៍ទៅសប្ដាហ៍ឲ្យតែបានថ្ងៃសុខអាងបានជុំគ្នាថ្ងៃសៅរ៍បានជុំគ្នាឃើញទេបើកូនឯងជុំគ្នាសឹងរាល់ថ្ងៃអរគុណព្រះអង្គបាន3ថ្ងៃអូសូមថ្វាយសេរីល្អដល់ព្រះអេមែនប៉ាបានតែ2ថ្ងៃប៉ាបាន2ថ្ងៃទេបានសុខហើយសៅអេមែននៅខាងថ្ងៃទៀតនោះ2ថ្ងៃទៀតខ្វាយតោខ្វាយតោខ្វាយតោ2ថ្ងៃទៀតចូល5ថ្ងៃវ៉ាវឥឡូវនេះព្រះអង្គទៀនឲ្យ5ថ្ងៃវ៉ាវ2ថ្ងៃទៀតទូសាប់រੂគ្នាអញ្ចឹងមកទឹកបាន5ថ្ងៃហាឡេលូយ៉ាឃើញទេព្រះអង្គឲ្យយើងអីឧស្សាហ៍អីជុំគ្នាលើកទឹកចិត្តគ្នានេះហើយថាសេចក្តីស្រឡាញ់ហើយនៅពេលណាយើងជុំគ្នាយើងមានសេចក្តីស្រឡាញ់អញ្ចឹងព្រះអង្គគង់នៅជាមួយមែនហើយព្រះអង្គនឹងបើកសម្ដែងដោយកូនព្រះអង្គទាំងអស់គ្នាអញ្ចឹងចាប់ដៃគ្នាអធិដ្ឋានហើយចាំមើលព្រះវិញ្ញាណបរិសុទ្ធរួចបន់ថ្ងៃទី50អញ្ចឹងពេលណាចោះទៅអ្នកឃ្លីកឃើញនេះអ្នកឃ្លូឃើញនោះនេះទទួលអំណោយទានចេះនេះទទួលចឹងបើប៉ាពង្រៀនថាអោយឧស្សាហ៍ជុំគ្នាហ្នឹងធ្វើទៅមួយទឹកមួយថ្ងៃមួយទឹកពីរថ្ងៃឲ្យតែបានធ្វើជុំគ្នាព្រះអង្គមានព្រះបន្ទូលថាបើសិនជាឯងតែពីរអ្នកទេសុំអ្វីក្នុងនាមព្រះអង្គហើយយល់ស្របតាមគ្នាមានគំនិតតែមួយគេហៅចិត្តតែមួយព្រះអង្គនឹងគង់នៅចំកណ្ដាលយើងទាំងអស់គ្នាហើយកូនឯងមាន15អ្នក6អ្នក7អ្នកអាឡូច្រើនទៀត12អ្នកបាទឡើងដល់12អ្នកហើយអូហាឡេលូយ៉ាអេមែនកូនឯងឧស្សាហ៍ធ្វើទៅហើយនេះជ័យកម្លាំងនេះកូនឯងដឹងឯងកម្លាំងនេះខ្មាំងអត់ដែរចេះជ្រៀតជ្រែកទេបើកូនឯងចង់ដឹងកូនឯងយកមនុស្សឈឺណាមួយបើកូនឯងអត់ចេះអធិដ្ឋានរំដោះកូនឯងយកមនុស្សឈឺដាក់ចំកណ្ដាលទៅហើយកូនឯងនាំគ្នាកាន់ដៃគ្នាឲ្យជ្រៀងទៅសាមកាំងប្រងមនុស្សនឹងក្រោកឈោដើរជាសេចក្តីស្រឡាញ់អាចប្រោះមនុស្សជាបានព្រោះព្រះអង្គគង់នៅជាមួយយើងក្នុងវត្តមាននឹងហើយកូនឯងចង់ដកពិសោធន៍កូនឯងសាកធ្វើទៅអស្ចារ្យណាស់ព្រះអង្គឲ្យយើងចេះទាំងអស់ព្រះអង្គឲ្យយើងឆ្លាតព្រះអង្គឲ្យយើងប៉ុន្តែព្រះអង្គត្រូវការអញ្ចឹងត្រូវការរូបរាងកាយព្រះគ្រីស្ទរួមគ្នាអញ្ចឹងហើយកូនឯងសាកធ្វើទៅឧទាហរណ៍ណាឈ្មោះអីក៏ដោយកូនឯងមកដាក់ចំកណ្ដាលថាមកណេះមកជុំគ្នាមកឥឡូវពួកយើងច្រៀងសាមកាំងព្រះអង្គហើយច្រៀងហើយសួរមើលជានៅបាត់ឈ្មោះចកេះបាត់ឈ្មោះក្បាលបាត់វិលមុខនៅចំកណ្ដាលហើយកូនឯងទុកមនុស្សនឹងនៅចឹងហ្នឹងពីព្រោះវត្តមានព្រះអង្គនៅជុំគ្នាអាមែនអាមែនអាមែនប្រហែលខែដែលប្រើឆ្នាំវ៉ាវមើលញ៉េកូនប៉ាមួយទៀតដែលអត់ប្រើថ្នាំសោះអាមែនហើយកូនឯងចាំមើលទៅតិចទៀតជាទៅទាំងអស់បញ្ហាក៏វារត់ចោលដែរអត់មានមកក្បែរកើតទេឲ្យឧស្សាហ៍កូនឯងជុំគ្នាចឹងប្រជេស្ដាប្រងគង់នៅជាមួយហើយកូនប៉ាដែលលឺនឹងឧស្សាហ៍ជុំគ្នាទៅអាមែនបើកូនឯងនៅម្នាក់ឯងកាន់ព្រះគម្ពីរទៅជុំជាមួយព្រះវិញ្ញាណបរិសុទ្ធទៅបាន2អ្នកដែរអីមែនបើមិនចឹងទេដូចប៉ាធ្វើរាល់ថ្ងៃនេះឃើញហ៎ប្រហែលអ្នកមើលឥឡូវ33អ្នកដែលកំពុងតែមើលឃើញហ៎យើងជុំគ្នា33អ្នករាល់ព្រឹកណែនៅនោះរាល់យប់ខ្ញុំចង់ឲ្យកូនព្រះអង្គ2អ្នកគាត់កំសោយ
អេមែនហើយប្រកបពលជីវិតពោពេញដោយបញ្ហាក្នុងជីវិតក្នុងក្រុមគ្រួសារក្នុងជីវភាពអញ្ចឹងតែគាត់ញ៉ាយពីព្រះអង្គតិចអើកូនឯងដាក់ចំប្រឡោះកដាលទៅហើយកូនឯងចាប់ដៃគ្នាជុំវិញទៅហើយកូនឯងជ្រៀងសាមកាមព្រះអង្គទៅរឿងនេះជាការស្រេចបាត់ហើយបើកូនឯងស្រួលគឺវិធីហ្នឹងបើកូនឯងចង់ហត់កូនឯងអាចដេញក៏បានដែរអូខេមកមកខាងមុខមកប៉ាទិដ្ឋានអីអូខេគាត់ជឿព្រះអង្គយូរនៅប្រហែលស្ដាប់បើលឺមួយឆ្នាំជាងអូខេព្រះអង្គទៀនបងអូខេឥឡូវនេះវាចេះតែយ៉ាងម៉េចក្នុងរូបរាងកាយហ្នឹងអូខេអូខេប៉ប៉ាមើលឃើញអីមួយចាំផ្លិតអរគុណព្រះអង្គចាំផ្លិតប៉ប៉ារោអីមួយចាំផ្លិតចាំផ្លិតនៅឲ្យស្ងៀមនៅឲ្យស្ងៀមប៉ប៉ាពងតែនឹកឃើញអីមួយអរគុណព្រះអង្គដែលព្រះអង្គបានសម្ដែងអូខេចាំផ្លិតប៉ប៉ានឹកឃើញអីមួយគុណព្រះអង្គថ្វាយសិរីល្អដល់ព្រះរាបាសកថារណមន្តិរិសិទ្ធិរណមន្តិរាមការសកថារណមន្តិរិបិឈិទ្ធិរណមន្តិថ្វាយសិរីល្អដល់ព្រះក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអូខេកូនឯងអានព្រះគម្ពីរហេប្រឺចំពុក12ទៅមានព្រះគម្ពីរអត់អូខេអូខេហេប្រឺចំពុក12ខ2អរគុណប្រងជាខគម្ពីរសម្រាប់កូនឯងឯងប្រហែលជាកូនឯងអានទី1អត់យល់ទេប៉ុន្តែកូនឯងអានច្រើនដងទៅយល់ហើយអូខេកូនឯងរកឃើញនៅនៅប៉ះចំពោះចំពោះ12ខ2. អូខេអានខ2ហើយនិងខ5អានឲ្យលឺមើលបងទៀនបងអូខេឥឡូវប៉ប៉ាអានវិញកូនឯងចាំស្ដាប់ម្ដងនេះជាមេរៀននៅថ្ងៃនេះចុះអេមែនព្រះអង្គតម្រង់យើងទៅខាងហ្នឹងប៉ប៉ាចែករំលែករឿងនេះសោះហេប្រឺចំពុក12សូមព្រះអង្គទានពរអូខេអានខ2ទាំងរំពឹងមើលដល់ព្រះយេស៊ូវដ៏ជាមេផ្ដើមហើយជាមេសម្រាប់សេចក្តីជំនឿរបស់យើងកូនឯងមិនថាសេចក្តីជំនឿខ្សោយមែនទេអ្នកណាសម្រាប់សេចក្តីជំនឿហ្នឹងព្រះយេស៊ូវអាមែនហើយដូច្នេះកុំអោយយល់ឃើញថាយើងខ្សោយទៀតពីពេលនេះតទៅអេមែនប៉ប៉ាអានម្ដងទៀតទាំងរំពឹងមើលដល់ព្រះយេស៊ូវ
ដ៏ជាមេផ្ដើមហើយជាមេសម្រេចសេចក្តីជំនឿរបស់យើងយើងថាខ្ញុំមានជំនឿតិចអ្នកណាថាយើងតិចហើយបងពេញចិត្តអូខេបងអ្នកសម្រេចសេចក្តីជំនឿយើងកុំវិនិច្ឆ័យថាខ្ញុំនេះខ្ញុំមានជំនឿតិចមែនអ្នកខ្លះថាហេតុអីខ្ញុំជំនឿមានជំនឿខ្លាំងម្ល៉េះអត់ទេអូខេឲ្យតែយើងមានជំនឿបងមានថាម៉េចឲ្យតែយើងមានជំនឿទូចមួយទូចមួយគ្រប់គ្រាន់ហើយហើយដូច្នេះមិនបាច់ចង់ឲ្យមានជំនឿធំអីទេកូនឯងមានជំនឿទូចគ្រប់គ្រាន់ហើយពីព្រោះព្រះអង្គអ្នកសម្រេចអូខេតាំងរំពឹងមើលដល់ព្រះយេស៊ូវដ៏ជាមេផ្ដើមហើយជាមេសម្រេចសេចក្តីជំនឿរបស់យើងដែលទ្រង់បានរងទ្រាំនៅឈើឆ្កាងទាំងមើលងាយចំពោះសេចក្តីអាម៉ាស់ខ្មាស់នោះឲ្យតែបានសេចក្តីអំណរដែលនៅចំពោះទ្រង់រួចទ្រង់ក៏គង់ខាងស្ដាំបល្ល័ង្គនៃព្រះហើយជាកូនឯងអានឲ្យអត់យល់ទេប៉ុន្តែអរគុណព្រះអង្គប៉ុន្តែពីថ្ងៃនេះតទៅទោះបីជំនឿកូនឯងធំទូចអត់សំខាន់ទេសំខាន់ឲ្យតែជឿសិនឲ្យតែមានអូខេព្រះអង្គអ្នកសម្រេចឲ្យព្រះអង្គមើលឃើញថាជំនឿនឹងគ្រប់គ្រាន់មិនគ្រប់គ្រាន់អាស្រ័យលើព្រះអង្គព្រះអង្គបានយកជ័យជំនះលើឈើឆ្កាងឲ្យរាល់ថ្ងៃនេះព្រះអង្គគង់នៅខាងស្ដាំនៃព្រះវរបិតាខ5ជាខលើកទឹកចិត្តរបស់កូនឯងអូខេហេប្រឺជំពូក12ខ5តែអ្នករាល់គ្នាបានភ្លេចសេចក្តីដំបូងមានអស់រលីងទៅដែលទ្រង់បានទូលមានដល់អ្នករាល់គ្នាទុកដូចជាកូនថាកូនអើយកុំឲ្យមើលងាយសេចក្តីផ្ញាញ់ផ្ញើរបស់ព្រះអង្គម្ចាស់ឡើយក៏កុំឲ្យរសាយចិត្តក្នុងការដែលទ្រង់បន្ទោសឯងដែរនេះជាខរបស់កូនឯងហើយកុំឲ្យរសាយចិត្តក្នុងការដែលទ្រង់បន្ទោសឯងហើយរាល់ថ្ងៃនេះកូនឯងច្បាស់ជានិយាយខ្លួនថាព្រះអង្គហើយអត់អីខ្ញុំទៅចិត្តតាធ្លាក់ទៅក្នុងសេចក្តីល្បួងអញ្ចឹងចំឡើយកូនឯងនៅបន្តបន្តទៀតកុំឲ្យរសាយចិត្តនៅក្នុងការដែលទ្រង់បន្ទោសឯងឡើយត្បិតព្រះអង្គម្ចាស់ទ្រង់ផ្ចាញ់ផ្ចាលចំពោះអស់អ្នកណាដែលទ្រង់ស្រឡាញ់មានន័យថាព្រះអង្គកំពុងតែស្រឡាញ់កូនឯងខ្លាំងហើយព្រះអង្គកំពុងតែរើសកូនឯងហើយហេតុដូច្នេះកូនឯងពេលខ្លះដូចជាខ្សោយដូចជាមិនចង់ទៅព្រះវិហារដូចជាមិនចង់ជុំគ្នាណាដូចចង់ការ៉ាអូខេដោយចង់ទៅ shopping កន្លែងនោះមានម៉ាស៊ីនតិចអូខេត្បិតព្រះអង្គម្ចាស់ទ្រង់ផ្ចាញ់ផ្ចាលចំពោះអស់អ្នកណាដែលទ្រង់ស្រឡាញ់អ្នកដែលព្រះអង្គមិនស្រឡាញ់ព្រះអង្គមិនផ្ចាញ់ចាទេព្រះអង្គឲ្យគេធ្វើអីធ្វើចុះដូចមេរៀនបានយើងអានមុនហ្នឹងព្រះអង្គប្រគល់គេទៅក្នុងអំពើបាបធ្វើអីធ្វើទៅប៉ុន្តែចំពោះដែលកូនព្រះអង្គដែលព្រះអង្គស្រឡាញ់វិញព្រះអង្គផ្ចាញ់ផ្ចាលរហូតតែថ្ងៃណាមួយយើងយំទទួលព្រះអង្គថាព្រះអង្គឲ្យកូនរៀងហើយឯឡូវនេះកូនយល់ហើយនេះជាសេចក្តីពិតហើយកូនលេងប្រព្រឹត្តអំពើបាបទៀតហើយព្រះអង្គផ្ចាញ់ផ្ចាលយើងរហូតដល់ថ្នាក់នឹងត្បិតព្រះអង្គម្ចាស់ទ្រង់ផ្ចាញ់ផ្ចាលចំពោះអស់អ្នកណាដែលទ្រង់ស្រឡាញ់ហើយទ្រង់វាយប្រដៅដល់អស់ទាំងកូនដែលទ្រង់ទទួលបើយើងជាកូនរបស់ព្រះព្រះអង្គវាយយើងហើយព្រះអង្គប្រដៅយើងហើយបើមិនប្រដៅទេជួនកាលអត់ត្រង់បន្ទាត់ទេខ7បើសិនជាអ្នករាល់គ្នាត្រូវសេចក្តីផ្ចាញ់ផ្ចាលសូមស្ដាប់នោះគឺព្រះអង្គទ្រង់ប្រព្រឹត្តនឹងអ្នករាល់គ្នាដូចជាកូនហើយមានន័យថាអរគុណព្រះអង្គទៅអូខេបើសិនជាអ្នករាល់គ្នាត្រូវសេចក្តីផ្ចាញ់ផ្ចាលនោះគឺព្រះអង្គទ្រង់ប្រព្រឹត្តនឹងអ្នករាល់គ្នាឃើញទេនោះទ្រង់ប្រព្រឹត្តអត់មានអរៈទេណាទ្រង់ព្រះឬអស់ទាំងព្រះប្រព្រឹត្តនឹងមួយកូនឯងកុំចោតអរៈវាអត់មានអរៈទេខនេះចំចំណុចខ្លួនឯងអត់អាមែនបើសិនជាអ្នករាល់គ្នាត្រូវសេចក្តីផ្ចាញ់ផ្ចាលនោះគឺព្រះអង្គទ្រង់ប្រព្រឹត្តនឹងអ្នករាល់គ្នាដូចជាកូនហើយវ៉ាវព្រះអង្គស្រឡាញ់យើងដូចជាកូនអេមែនត្បិតតើមានកូនឯណាដែលឪពុកមិនវាយហាឡេលូយ៉ាត្បិតតើមានកូនឯណាដែលឪពុកមិនវាយផ្ចាលនោះអាមែនតែបើសិនជាអ្នករាល់គ្នាមិនដែលត្រូវផ្ចាញ់ផ្ចាលសោះជាសេចក្តីដែលគ្រប់គ្នាត្រូវរងទ្រាំនោះអ្នករាល់គ្នាជាកូនឥតខិនស្លាទេអរគុណព្រះអង្គអេមែនហើយដូច្នេះហើយព្រះអង្គឲ្យយើងអរគុណព្រះអង្គមូលហេតុអីពីព្រោះពេលខ្លះ
ព្រះអង្គវាយយើងដើម្បីឲ្យយើងតម្រង់ផ្លូវពេលខ្លះព្រះអង្គអនុញ្ញាតឲ្យរឿងរ៉ាវកើតឡើងនៅក្នុងជីវិតដើម្បីអីដើម្បីថ្ងៃនេះគូនឯងអាចអង្គុយទល់មុខហោរានិយាយបានបើសិនជាព្រះអង្គមិនស្រឡាញ់វិញព្រះអង្គអត់ផ្ចាញ់ផ្ចាលធ្វើអីទៅតើគូនឯងទៅចុះទៅឆ្ងាយទៅអាហ្នឹងសម្រាប់តែកូនដែលព្រះអង្គអត់ស្រឡាញ់ប៉ុន្តែសម្រាប់កូនដែលព្រះអង្គស្រឡាញ់វិញក្នុងជីវិតយើងយើងច្បាស់ជាជួបឧបសគ្គខ្លះរោគាខ្លះបញ្ហាខ្លះប៉ុន្តែយើងត្រូវតែយកជ័យជំនះលើឧបសគ្គលើយកជ័យជំនះលើរោគាលើបញ្ហាពេលហ្នឹងយើងចាប់ដើមធំធាត់យើងឈ្នះហើយយើងមានការធំធាត់យើងចាប់ដើមភ្លឺយើងចាប់ដើមឃើញអូអរគុណព្រះអង្គឥឡូវនេះកូនយល់ហើយឥឡូវនេះកូនធំហើយពេលហ្នឹងអាមែនចឹងបើសិនជាព្រះអង្គមិនផ្ចាញ់ផ្ចាល់យើងទេបើព្រះអង្គអត់បើព្រះអង្គអត់ដាក់ឧបសគ្គខ្លះនៅមុខយើងទេយើងអត់ចេះទេដូចកូនឯងកំពុងតែដើរអូខេកំពុងតែដើររៀនដើរពីក្មេងណាបើមានកូនទូចដើរដើរដួលពុះឈឺអូឈឺជង្គង់ខ្លាំងណាស់ហើយម៉ាក់ថាប្រឹងដើរទៀតកូនដល់ថ្ងៃណាមួយកូនឯងដើរត្រុលលេងឈឺលេងដួលលេងចំពុះទៀតហើយមូលហេតុអីការដែលយើងហ្វឹកហាត់ការដែលព្រៀនប្រដៅនឹងធ្វើឲ្យយើងដូចជីកង់មុនដំបូងកូនឯងជីកង់មុនដំបូងច្បាស់ជាមានដួលច្បាស់ជាមានរបួសដល់កូនឯងចេះជីលេងដួលជីម៉ូតូដូចគ្នារៀនមុនដំបូងរេជីកោតតិចទៅដល់យូរទៅលេងអីជួនថាការដែលព្រះអង្គបង្រៀនព្រះអង្គអនុញ្ញាតឲ្យមានរឿងខ្លះកើតឡើងនៅក្នុងជីវិតកុំឲ្យថប់បារម្ភកុំឲ្យភ័យព្រួយការងារនឹងឡើយហើយកុំឲ្យរសាយចិត្តអេមែនហើយយើងត្រូវកែរឿងនឹងឲ្យคลายជារឿងដែលពោពេញដោយស្រីល្អរបស់ព្រះទៅអរគុណព្រះអង្គកូនឯងអានតទៅណាហេប្រឺជំពូក12ហ្នឹងគឺសម្រាប់កូនឯងឲ្យលើកទឹកចិត្តគ្នាឥឡូវនេះប៉ាប៉ាវិលមករោមេរៀនវិញអញ្ចឹងសូមព្រះអង្គទានពរទាំងអស់គ្នាណាសូមព្រះអង្គទានពរកូនសូមព្រះអង្គទានពរក្នុងព្រះនាមនិងព្រះគុណដ៏ខ្ពស់បំផុតគឺព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាម៉ែនអាម៉ែនអាម៉ែនព្រះអង្គទានពរកូនអាម៉ែនHallelujah Hallelujah សូមថ្វាយសេចក្តីល្អដល់ព្រះហេប្រឺជំពូក12ណាអ្នកដែលចង់បានព្រះបន្ទូលអំបញ្ញមិញអេមែនវ៉ាវថ្ងៃនេះមេរៀនច្រើនមែនទែនប៉ាថាយូគឺយូមែនអេមែនប៉ាប៉ាបានប្រូហ្វេសាយឲ្យថាយូថ្ងៃនេះមែនវ៉ាវរ៉ាបាសាខារ៉ាណាម៉ាន់ទីនទេរេឆេរេណមែនទេរេបេឆេទេរេណមែនទេរេបេឆេកេទេរេណមែនទេរេបេឆេទេរ៉ាបាសាខាតារ៉ាម៉ាន់ទីនទេរេបេឆេទេរេណមែនទេអរគុណព្រះអង្គអាមែនអឺសម្រាប់ទូចអូខេប៉ាប៉ាបានតំណាក់តំណងជាមួយសំនៀងហើយប៉ុន្តែគេអត់ព្រមលើកទូរស័ព្ទដល់អញ្ចឹងទៅឲ្យប៉ាអធិដ្ឋានឲ្យគេពិបាកណាស់ពីព្រោះប៉ាទូរស័ព្ទទៅតំណាក់តំណងគេពីរដងគេអត់បានលើកទូរស័ព្ទប៉ាហើយប៉ាដឹងថាគេគេងអត់លក់ទេហើយប៉ាចង់អធិដ្ឋានដេញវិញ្ញាណនឹងចេញឥឡូវនេះប៉ាប៉ាខំប្រឹងអស់ពីសមត្ថភាពហើយគេអត់លើកទូរស័ព្ទអាមែនអរគុណព្រះអង្គអូខេឥឡូវវិលមករកមេរៀនយើងវិញក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនមេរៀនថ្ងៃនេះអស្ចារ្យមែនទែនហើយប៉ាប្រាប់ហើយមានទេវតានៃព្រះជួយអាមែនឥឡូវនេះយើងមើលយើងបកមករកមេរៀនយើងវិញក្នុងព្រះគម្ពីររ៉ូមជំពូក1ខ18ទៅហើយយើងអានរហូតមកដល់ពេលនេះមកដល់ខ24ហើយអាមែនហើយមេរៀននេះបង្រៀនការរបៀបដែលព្រះអង្គខឹងខ្ញាល់ដោយសារគេហៅថាសេចក្តីថ្មិលល្មើសនិយាយទៅវាមានវិញ្ញាណនៅពេលកើតខ្នងហ្នឹងគឺវិញ្ញាណរើបំរាស់ធ្វើឲ្យគេចូលចិត្តប្រព្រឹត្តអំពើទុច្ចរិតហើយអំពើទុច្ចរិតអស់ហ្នឹងជាវាំងនូនបាំងគេមិនអាចមើលឃើញសេចក្តីសុចរិតរបស់ព្រះសូម្បីតែព្រះលេចមកឲ្យគេឃើញការអស្ចារ្យនាំគេចេញពីប្រទេសអេស៊ីបនាំគេចេញពីខ្មាំងសត្រូវនាំគេទៅដល់ទឹកដីសន្យាធ្វើការអស្ចារ្យតាមផ្លូវចិញ្ចឹមមើលថែគេ30ឆ្នាំមិនឲ្យខ្វះខាតអីសោះហើយនាំគេទៅដល់ទឹកដីសន្យាពោពេញទៅដោយទឹកដោះហើយនិងទឹកឃុំហូហៀនៅតែគេមិនឃើញប្រជេស្ដាព្រះអង្គគេអត់ទទួលទ្រង់ថ្វាយជាព្រះរបស់គេគេទទួលរបស់ដែលព្រះអង្គបង្កើតទៅវិញដូចជាព្រះអាទិត្យព្រះច័ន្ទដូចជាផ្កាយគេបានបោះបង់ព្រះអង្គចោលហើយដូច្នេះហើយបានព្រះអង្គបានប្រគល់គេទៅក្នុងសេចក្តីដែលគេចង់បាននោះអូខេ
របស់ Shikiterina មែនទេខ24កំពីរមចំពុក1ខ24ហេតុនោះបានជាព្រះទ្រង់ប្រគល់គេទៅឯសេចក្តីស្មោករកតាមចិត្តគេប្រាថ្នាចង់បានឲ្យបានបង្អាប់ដល់រូបកាយគេទៅវិញទៅមកគេអ្នកជ្រើសរើសអញ្ចឹងហើយអរគុណបងដែលកូនប៉ាកំពុងមើលនេះកំពុងតែពេញចិត្តរបស់ព្រះជាទីសំណប់ចិត្តរបស់ព្រះអាមែនខ25គេបានផ្លាស់សេចក្តីពិតនៃព្រះឃើញទេពួកគេនឹងកលៃឲ្យទៅជាសេចក្តីភូតភរវិញណាអ្នកខ្លះប្រែគេយកព្រះបន្ទូលព្រះអង្គប្រែប្រួលយើងដឹងហើយព្រះគម្ពីរខ្មែរយើងដែលបកប្រែពីភាសាហេប្រឺនោះមានលក្ខណៈអត់គ្រប់គ្រាន់ទៅហើយហើយបើសិនជាយកព្រះគម្ពីរបច្ចុប្បន្ននេះដែលបកប្រែចាស់នេះទៅបកប្រែថ្មីទៀតវារឹតតែឆ្ងាយពីសេចក្តីពិតទៅទៀតអូខេគេបានផ្លាស់សេចក្តីពិតនៃព្រះឲ្យទៅជាសេចក្តីភូតភរវិញក៏កោតខ្លាចហើយគោរពបូជាដល់របស់ដែលកើតមករបស់ដែលកើតមកជាជាងដល់ព្រះដែលបង្កើតរបស់ទាំងនោះមកជាព្រះដែលមានព្រះពរអស់កលជានិច្ចអាមែនពួកគេជ្រើសរើសថ្វាយបង្គំរបស់ជាជាងថ្វាយបង្គំព្រះដែលបង្កើតរបស់ព្រះអង្គខ្ញាល់ព្រះអង្គខឹងមែនទេខ26ហេតុនោះបានជាព្រះទ្រង់ប្រគល់គេទៅក្នុងសេចក្តីរំជួលដល់អាស្រូវបារាយបិទ្ធទាំងពួកស្រីស្រីរបស់គេក៏បានផ្លាស់ប្រែទំនៀមទម្លាប់ពីបវេណីចេញឲ្យខុសពីធម្មតាគេប្រែប្រួលច្បាប់ព្រះអង្គគេប្រែប្រួលក្រឹតវិន័យព្រះអង្គគេថាណែធ្វើចេះល្អជាងគោរពតាមក្រឹតវិន័យព្រះអង្គពិបាកឲ្យវេទនាណាស់អត់មានសេរីភាពទេគេថាណែធ្វើចេះល្អជាងគេយកគំនិតគេមានវិញ្ញាណអីឬបំរាស់ខ27ហើយពួកប្រុសក៏បែបដូច្នោះដែរគេបានលះចោលទំនៀមទម្លាប់របស់ស្ត្រីពីបវេណីចេញហើយបង្កើតឲ្យមានសេចក្តីសម្រើបរូលរៀលវិញ្ញាណអះអភិសវិញ្ញាណប្តីវិញ្ញាណប្រពន្ធក៏ចូលមកតាមនឹងហើយវិញ្ញាណពស់ថ្លាន់វិញ្ញាណត្រីមច្ឆាគឺវិញ្ញាណអស់នឹងហើយដែលធ្វើឲ្យមនុស្សរូលរៀលរូលរៀលស្រេកឃ្លានតណ្ហាសេចក្តីសម្រើបរូលរៀលដល់គ្នាទៅវិញទៅមកគឺប្រុសប្រព្រឹត្តនឹងប្រុសសម្លាញ់ប្រុសដូចប៉ានិយាយពីម្សិលមិញគេម្សិលមួយថ្ងៃគេមានព្រះគម្ពីរគេយើងប្រើ King James ពួកប្រុសសម្លាញ់ប្រុសនោះគេប្រើអី Queen James គេផ្លាស់ប្ដូរអីសេចក្តីពិតទៅជាសេចក្តីភូតភរប្រុសសម្លាញ់ប្រុសស្រីស្រឡាញ់ស្រីវិញ្ញាណខ្ទើយវិញ្ញាណសហាយស្មន់វិញ្ញាណអះអភិសមនុស្សជ្រើសរើសផ្លូវហ្នឹងព្រះអង្គបានប្រគល់គេទៅចុះទៅចុះរាវាសិកេតេរណាមិនទេគឺប្រុសប្រព្រឹត្តនឹងប្រុសជាការដកអាក្រក់ជួជាតិនោះគេក៏ទទួលរង្វាន់ចំពោះខ្លួនគេប្រព្រឹត្តអីគេទទួលនឹងដែលសំណំនឹងសេចក្តីកំហុសរបស់ខ្លួនផ្លាស់ប្ដូរសេចក្តីពិតទៅជារឿងភូតភរក្រឹតវិន័យព្រះអង្គគេបោះបង់ចោលគេលែងស្ដាប់បង្គាប់គេអត់ស្រឡាញ់តាមធម្មតាព្រះអង្គបង្កើតអាដាមនិងអេវ៉ាគេនាំគ្នាបង្កើតអាដាមនិងអាវ៉ាបងប្អូនដឹងហើយពេលបារ៉ាក់អូបាម៉ាបានចុះទៅប្រទេសអាហ្វ្រិកាហើយគេនិយាយពីរឿងសិទ្ធិសេរីភាពក្នុងសេចក្តីស្រឡាញ់និយាយជាមួយប៉ះអ្នកគ្រីស្ទាននៅអាហ្វ្រិកាប៉ះគ្រូកងវិលជាអ្នកដឹកនាំប្រទេសទៀត
ូបាម៉ាកាលមកហឹកហ្នឹងគាត់និយាយពីរឿងសិទ្ធិសេរីភាពក្នុងការការភេទដូចគ្នាអីដូចគ្នាអញ្ចឹងណាហើយអូបាម៉ាប៉ាឃើញគាត់ទៅព្រះវិហារដែរកាន់ព្រះគម្ពីរហើយច្រៀងសរសើរព្រះអង្គនៅក្នុងព្រះវិហារហើយប៉ាយល់ឃើញថាគាត់ជាអ្នកគ្រីស្ទៀនបារ៉ាក់អូបាម៉ាដល់ទៅដល់ប្រទេសអាហ្វ្រិកាប្រទេសអាហ្វ្រិកានិយាយមួយម៉ាត់ដើម្បីវាយបកមកសហរដ្ឋអាមេរិកវិញគាត់ថាប្រទេសខ្ញុំនេះជាប្រទេសអាហ្វ្រិកជាប្រទេសក្រមែនប៉ុន្តែយ៉ាងហោចណាស់អាជ្រូកឈ្មោលឬក៏អាសត្វឈ្មោលវាស្គាល់អាញីផ្ទុយទៅវិញមនុស្សជាតិវាអត់ស្គាល់ស្រីវាអត់ស្គាល់ប្រុសវាទៅដេកប្រុសប្រុសជាមួយគ្នាស្រីស្រីជាមួយគ្នាបើសัตว์វាដឹងជ្រូកឈ្មោលវាមិនដែលទៅដេកជាមួយជ្រូកឈ្មោលទេវាច្បាស់ទៅដេកជាមួយជ្រូកញីហើយហើយសัตว์ខ្ញុំនៅប្រទេសអាហ្វ្រិកវាចេះដល់ថ្នាក់ហ្នឹងហើយចោះមនុស្សនេះឯងនេះជាឧទាហរណ៍មួយដើម្បីឲ្យយើងគិតពិចារណាតើមនុស្សយើងធ្លាក់ទៅក្នុងអំពើបាបស៊ីជម្រៅដល់ប៉ុណ្ណាធ្វើឲ្យព្រះអង្គស្អប់ខ្ពើមស្អប់ខ្ពើមមែនទេអូខេហើយបើសិនជាព្រះអង្គរុញច្រានគេហើយកុំសង្ឃឹមថាបាននគរព្រះជាមរតកឲ្យសោះបើបងប្អូនដឹងខ្លួនលន់តួបាបនិយាយជាមួយព្រះអង្គឲ្យព្រះអង្គដកហូតអាវិញ្ញាណខ្ទើយអាវិញ្ញាណស្រាប់ស្រាលអាវិញ្ញាណប្តីអាវិញ្ញាណប្រពន្ធអាវិញ្ញាណពស់ថ្លាន់អាវិញ្ញាណថ្មិលល្មើសមិនស្ដាប់បង្គាប់ព្រះបើមិនចឹងទេកុំសង្ឃឹមថាបាននគរព្រះឲ្យសោះបបាអានតទៅទៀតបងប្អូននឹងឃើញថាព្រះអង្គខឹងជាមួយពួកគេប៉ុណ្ណាខ28កំពីរមចំពុក1ខ28ហើយដោយព្រោះគេមិនចូលចិត្តនឹងស្គាល់ដល់ព្រះសោះបបាការ៉ាអូខេគេស្គាល់ដល់ព្រះវិហារនោះណាអូ I don't know កន្លែងណាដែលខ្ញុំអាចទិញព្រះកម្ពីបានអូ I don't know ខ្ញុំអត់ដឹងទេប៉ុន្តែបារការ៉ាអូខេខ្ញុំស្គាល់ហើយដោយព្រោះគេមិនចូលចិត្តនឹងស្គាល់ដល់ព្រះសោះបានជាទ្រង់ប្រគល់គេទៅតាមគំនិតចោលម៉ាស៊ីនវិញដើម្បីឲ្យបានសម្រេចការដែលមិនគួរក៏បីធ្វើអ្នកឯងចង់ទៅទៅចុះស្រឡាញ់បាបណាស់ទៅចុះចូលចិត្តឋាននរកណាស់ទៅចុះបងប្អូនដឹងទេខ្ញុំបានស្ដាប់ Prophet Ed Branson ជាពុកឋានវិញ្ញាណគាត់និយាយរឿងមួយយើងឃើញគាត់ចឹងយើងដើរយើងឃើញតែសាច់ឈាមគាត់ទេប៉ុន្តែនៅពេលមួយគាត់ថាពេលណាគាត់ចាប់ផ្ដើមមើលឃើញទេវតាមើលឃើញវិញ្ញាណពេលណាគាត់ទទួលសារម្ដងម្ដងគាត់លុតជង្គង់គាត់ដួលផ្កាប់មុខមូលហេតុអីគាត់ខ្លាចធ្វើខុសណាស់រាល់ថ្ងៃនេះអ្នកគ្រីស្ទៀនមួយចំនួនមិនខ្លាចទេមិនខ្លាចខុសចំពោះព្រះអង្គសោះនៅតែខុបខិតលួចធ្វើបាប Prophet Ed គាត់និយាយប៉ាប៉ាគាត់និយាយថាគាត់រោធ្វើខុសវាមិនកើតអ៊ីរៀលនៅនឹងរហូតគាត់ទៅណាមកណាអ៊ីរៀលនៅនឹងឃើញហើយបើអ៊ីរៀលជាទេវតាមើលឃើញចុះតម្រុំតែព្រះទៀតមានអីជាទីកំបាំងហេតុអីនៅតែចង់ធ្វើបាបទៀតហើយព្រះអង្គហឹងមែនទេចង់ធ្វើបាបណាស់ចូលចិត្តវាណាស់ទៅចុះប៉ុន្តែអ្នកឯងនឹងទទួលរង្វាន់ណា
ហើយកុំថាព្រះអង្គមិនស្រឡាញ់យើងនេះរើខ្លួនឯងទេយើងនេះជ្រើសរើសខ្លួនឯងទេតែព្រះអង្គខ្ញាល់មែនទេខឹងជុំទាស់សម្រាប់វិញ្ញាណអរអាសោចហ្នឹងខ29ជាមនុស្សមានពេញដោយសេចក្តីទុច្ចរិតគ្រប់យ៉ាងគឺសេចក្តីកំផិតសេចក្តីកំណាចសេចក្តីលោភនិងសេចក្តីព្យាបាទក៏មានសេចក្តីឈ្នានីនឹងការកាប់សម្លាប់ឆ្លោះប្រកែកកិច្ចកលគំនិតខលខូចដល់ពោពេញផងធីតានិយាយថាប៉ាកូនសុំទោសកុំសុំទោសប៉ាសុំទោសព្រះអង្គទៅអមែនកូនតាមដានព័ត៌មានកូវីដ-19និង share រាល់ថ្ងៃព្រោះវាខ្លាចពេកព្រះអង្គមិនដែលឲ្យខ្លួនឯងខ្លាចទេបើខ្លួនឯងខ្លាចខ្លួនឯងអត់មានវិញ្ញាណរបស់ព្រះទេអត់មានព្រះវិញ្ញាណរបស់សត្វទេព្រះអង្គមិនដែលឲ្យខ្លួនព្រះអង្គមិនដែលប្រទានព្រះវិញ្ញាណដែលភ័យខ្លាចទេកូវីដ-19ជាផែនការរបស់អរៈទេខ្លួនឯងដឹងខ្លួនឯងដឹងព័ត៌មានពិភពលោកអ្នកណាអ្នកកាន់កាប់ទេអង្គការ Illuminati ព័ត៌មានដែលខ្លួនឯងមើលពិភពលោកគឺពួកវាអ្នកបង្កើតសង្គ្រាមដែលខ្លួនឯងមើលតាមទូរទស្សន៍គឺពួកវាអ្នកបង្កើតឲ្យរឿងទូតែមួយទេដោយសារគេប្រកាសប្រកាសតាមវិទ្យុតាមទូរទស្សន៍ធ្វើឲ្យរឿងនឹងធំដុំមូលហេតុអីវាធ្វើឲ្យមនុស្សខ្លាចភ័យញ័រដើម្បីឲ្យវិញ្ញាណវាចេញតាមទូរទស្សន៍ចេញតាម Facebook ចេញតាមអ៊ីនធឺណិតចេញតាមវិទ្យុស្វែងរកអ្នកដែលភ័យខ្លាចនឹងពីព្រោះអ្នកដែលភ័យខ្លាចអត់មានវិញ្ញាណបរិសុទ្ធអត់មានព្រះវិញ្ញាណបរិសុទ្ធទេព្រោះព្រះអង្គមិនដែលប្រទានវិញ្ញាណភ័យខ្លាចឲ្យយើងទេគុណឯងដឹងថា Illuminati នេះជាអង្គការអរិយទេអញ្ចឹងមិនប៉ាអត់ដែលមើលព័ត៌មានទេពីព្រោះប៉ាអត់ជឿលើអ្វីដែលគេប្រកាសទេភាគច្រើនប៉ាមើលមេតេអូមានន័យថាមើលសេតានុភាពក្តៅតិចធ្លាក់ទឹកកកឬក៏អត់ភ្លៀងឬក៏អត់ផ្គរលាន់ឬក៏អត់អង្គការ Illuminati នេះជាស្នាដៃរបស់អរិយវាបង្កើតមេរោគវាបង្កើតសង្គ្រាមវាធ្វើឲ្យនគរមួយឆ្លោះនឹងនគរមួយចឹងមិនប៉ាប៉ាអត់ជឿទេប៉ាប៉ាអត់ដែលមើលទូទាស់ទេស្ដាប់វិទ្យុទេពូប៉ាប៉ាដឹងរឿងរ៉ាវនឹងជារឿងភូតកុហកទាំងអស់ជារឿងមួយដែលគេបង្កើតសេណារីយ៉ូបង្កើតសាច់រឿងដែលទូចបំផុតដែលព្រះអង្គជន់ឈ្លីវាឲ្យទូចឲ្យល្អិតមនុស្សយើងទៅបំប៉ោងឲ្យរឿងនឹងខ្លាចជាធំលឺដល់ជុំវិញផែនដីទាំងមូលចឹងមិនប៉ាថាអត់រឿងគ្រោះថ្នាក់ចរាចរណ៍ក៏ដោយប៉ាប៉ាធ្លាប់និយាយច្រើនដងថាកុំបោះកុំแชร์តអ្នកខ្លះទៀតតែបើមិនแชร์តពុកម្ដាយគេមិនដឹងហើយធ្វើម៉េចយើងចង់ឲ្យពុកម្ដាយគេដឹងមកទទួលបនសពឬក៏យ៉ាងម៉េចមុននឹងក្រោយគុំគេដឹងទេពេលណាយើងแชร์តឧទាហរណ៍គ្រោះថ្នាក់ចរាចរណ៍មនុស្ស50អ្នកមើលឥឡូវដោយសារអារៈនឹងវាបកកើតដល់អ្នកតដល់គេចុចហើយមិនចុចខ្នេះជាងកាគេចុចខ្លួនរូបខ្លួនឯងទៀត Facebook ដើម្បីឲ្យយើងបានមកដល់កន្លែងគ្រោះថ្នាក់ចរាចរណ៍ហើយម្នាក់ខ្លាចជាអីជាអ្នកសារព័ត៌មានទាំងអស់គ្នាអង្គការ Illuminati វាបង្កើត Facebook គឺកញ្ចក់ឆ្លុះបញ្ចាំងពីគេហទំព័រខ្លួនឯងអាណាគេហៅថារូបភាពខ្លួនឯងតើកន្លែងណាអស្ចារ្យគេថតខ្លួនឯងឲ្យជាប់រឿងអស្ចារ្យគ្រោះថ្នាក់ឡានអូខេខ្ញុំបានមកដល់គ្រោះថ្នាក់ឡានមើលឃើញហ្នឹងឃើញហ្នឹងម្នាក់คล้ายជាអ្នកយកព័ត៌មានម្នាក់คล้ายទៅជាអ្នកធ្វើការឲ្យ Illuminati ប្រព័ន្ធផ្សព្វផ្សាយ
ប្រយ័ត្នបងប្អូនត្រូវចេះប្រះប្រើប្រាស់អ្វីដែលយើងមានក្នុងដៃកុំធ្លាក់ទៅក្នុងសេចក្តីល្បួងគ្រោះថ្នាក់ចរាចរណ៍ស្លាប់2នាក់របួស3នាក់មើលឃើញតែ4 5នាក់10នាក់អា Facebook នេះចូលប៉ក់ពិភពលោកទាំងមូលមើលឃើញក្នុងរយៈមិនដល់មួយនាទីផងហើយវិញ្ញាណវាចេញពី Facebook ចេញពីអ៊ីនធឺណិតនឹងចូលទៅអ្នកដែលអត់ដឹងលឺអីសោះអ្នកនៅអាមេរិកភ័យតក់ស្លុតបេះដូងចាប់ដល់បុកអ្នកនៅអូស្ត្រាលីអ្នកនៅបារាំងអ្នកនៅកាណាដាមើលឃើញដែរហើយមើលឃើញហើយអត់រក្សាទុកទេអូរឿងនឹងអស្ចារ្យណាត្រូវតែ share បន្តភាសាបារាំងហៅ partager ខ្មែរយើងហៅ share មួយផងម្នាក់ម្នាក់អញ្ចឹងមិនប៉ាខំពង្រៀនកុំឲ្យចូលរួមដោយអត់ដឹងខ្លួនយើងត្រូវប្រើប្រាស់ប្រព័ន្ធនេះឲ្យត្រឹមត្រូវស្របតាមបំណងហត្ថលេខាព្រះឲ្យមានផលប្រយោជន៍សម្រាប់នគរព្រះមិនមែនលើកស្ទួយគ្រោះថ្នាក់ចរាចរណ៍បំរើអារៈដោយអត់ដឹងខ្លួនផ្សព្វផ្សាយឃើញកូនព្រះអង្គមួយចំនួនថាណាឫសឈើនេះថ្នាំនេះណាអ្នកជួយសុខភាពណៃមែនទេហើយចាំមិនព្រមផ្សាយព្រះបន្ទូលព្រះអង្គថាណាព្រះបន្ទូលព្រះអង្គព្យាបាលទទួលព្រះវិញ្ញាណបរិសុទ្ធព្យាបាលអ្នកខ្លះទៀតថាអូកែសម្ផស្សចេះណាលេនេះលៀបទៅសស្គុះពេលលៀបទៅសមែនហើយព្រះអង្គក៏ខឹងដែរបងមើលយើងលេងស្គាល់ហើយវិញ្ញាណអីរើបំរាស់សេចក្តីអីថ្មិលល្មើសបងថាម៉េចទៅចោះចូលចិត្តវាណាស់ហើយទៅចោះស្រឡាញ់ឋានរុណាស់ហើយទៅចោះបងខឹងអញ្ចឹងមិនប៉ាប៉ប៉ាប្រឆាំងជាមួយអ៊ីលូមីណាទីមែនទេពីព្រោះវាជាអរាវិញ្ញាណអរៈនៅពីក្រោយខ្នង Illuminati នេះមាន World Bank UNHCR UNICEF សត្វអង្គការធំធំប៉ុន្តែនៅក្រុមអំណាច Illuminati ហើយយើងមើលឃើញថាហេគេជួយមនុស្សធម៌តាយើងនៅជំរុំបាន UNHCR ទេណាខ្ញុំនៅជំរុំខ្ញុំបានព្រះកុំតសារ៉ាអូខេអង្គការធំធំពិភពលោកនៅក្រោម Illuminati តុក្កតា Hollywood Bollywood តុក្កតាជប៉ុនស្ថិតនៅក្រោមអង្គការ Illuminati ទាំងអស់ធនាគារធំធំអ្នកណាត្រួតត្រាប្រធានាធិបតីដែលមានអំណាចអ្នកណាអ្នកត្រួតត្រាអ្នកកាន់សាសនាធំធំអ្នកណាអ្នកត្រួតត្រាអ៊ីលូមីណាទីទាំងអស់គេចង់ឲ្យប្រទេសខ្មែរស្លាប់អស់3លាននាក់គេធ្វើបានគេចង់ឲ្យអាហ្វ្រិកស្លាប់គេធ្វើបានគេបង្កើតអីសេណារីយ៉ូតាមរយៈណា CNN តាមរយៈអីព័ត៌មានអ្នកដែលធ្វើព័ត៌មានប៉ាធ្លាប់ធ្វើដែរប៉ាដឹងអូខេអ្នកដែលធ្វើព័ត៌មានគឺនៅក្រោមអីការដែលគេសរសេរមកនិយាយនឹងទៅណែនក្រាន់ទៅនិយាយទៅហើយបើយើងយកព័ត៌មានផ្ទាល់ខ្លួនយើងធ្វើសេចក្តីថ្លែងការណ៍ឬក៏សេចក្តីរាយការណ៍បើមិនចឹងទេបើយើងអានព័ត៌មានអ្នកដែលអានព័ត៌មានគេអត់ធ្វើសេចក្តីថ្លែងការណ៍ទេគឺគេទទួលពីអ្នកថ្នាក់លើបើថ្នាក់លើថាអានចុះមកថាអូប្រទេសនេះនឹងវាមានលក្ខគ្រឿងអាវុធចេះមួយចេះពីរហើយយើងស្ដាប់ទៅមែនបើសិនជា CNN ប្រកាសគឺច្បាស់ជាមែនហើយអត់យកព្រះបន្ទូលព្រះអង្គជាការពិតគេអញ្ញាអញ្ញៃពីនឹងឯងអរគុណព្រះអង្គដែលហោរាបានយល់ដែលព្រះអង្គបានបើកសម្ដែងឲ្យហោរាបានមើលឃើញហើយយល់ការពិតនឹងមានកូនព្រះអង្គនៅតែទៅមើលគាត់មានកូនព្រះអង្គនៅតែស្ដាប់ព័ត៌មានមានកូនព្រះអង្គច្រើនណាស់នៅតែស្ដាប់វិទ្យុស្ដាប់ព័ត៌មាន
ដោយគេអត់ដឹងថាពលរមៀននេះទូនីតិវាគឺបញ្ចូលមន្តអាគមបញ្ចូលការភ័យខ្លាចបញ្ចូលវិញ្ញាណនៅក្នុងមនុស្សម្នាក់ម្នាក់ទាំងអស់អស់អ្នកណាដែលមើលជាការពិតវិញ្ញាណវាមិនចូលទៅគ្រប់មនុស្សទេមានរូបរាងកាយខ្លះវាអត់អំណោយផលឲ្យវាចូលអាមែនប៉ុន្តែភាកច្រើនវាចូលតាមនឹងអញហើយអ៊ីនធឺណិតដូចប៉ានិយាយហើយណា www 666 Google 666ណាតារាហូលីវូដកាយវិការនេះស្នែងអរៈភ្នែកអរៈលេខ2នេះភ្នែកអរៈឬក៏ភ្នែកអរៈភ្នែកអរៈ6 6 6 6 6អ្នកខ្លះតែអត់យល់ហ្នឹងគេដាក់កូឡាបមួយខ្មៅហ្នឹងភ្នែកអី Illuminati ត្រូវយល់កាយវិការអស់ហ្នឹងហើយរូបសញ្ញានៅលើផែនដីនេះ Illuminati ចាំមិនព្រះអង្គទ្រង់ជ្រាបការងារហ្នឹងព្រះអង្គមិនឲ្យធ្វើរូបអីតំណាងព្រះអង្គទេសំបីតែឈើឆ្កាងសំបីតែរូបព្រះអង្គគំបើយើងធ្វើរូបព្រះយើងកំពុងតែបន្ទាបព្រះអង្គបើយើងលុតជង្គង់មុខឈើឆ្កាងយើងកំពុងតែបន្ទាបព្រះអង្គព្រោះព្រះអង្គមិននៅក្នុងព្រះវិហារនៅក្នុងឈើឆ្កាងព្រះអង្គមិននៅស្នាក់នៅព្រះវិហារដែលមនុស្សធ្វើផ្ទាល់ដៃទេព្រះអង្គចង់នៅក្នុងនេះពេលកូនឯងមិនទាន់ស្គាល់ប៉ាតើមានអ្នកណានិយាយពី Illuminati និយាយពីតុក្កតានិយាយពីកុននិយាយពីវិញ្ញាណអត់មានទេអរគុណព្រះអង្គមែនទែនដែលប្រទេសខ្មែរដែលព្រះអង្គនឹកចាំហើយដែលការស្នើសុំហោរាមួយនេះជួយរំដោះខ្មែរផងអរគុណព្រះអង្គដែលព្រះអង្គស្ដាប់បង្គាប់ហោរាយ៉ាងហោចណាស់ក៏មានមើលថ្ងៃនេះ26នាក់មុននឹង33ហើយកូនប៉ាសង្ឃឹមថាគាត់ក្រៀបជញ្ជក់ការចេះដឹងនេះគាត់ស្រែកបន្តទៀតហើយកូនឯងដឹងទេមិនមែនកូវីដនឹងមានទៀតព្រះអង្គមានព្រះបន្ទូលហើយយើងនឹងឮពីចំបានយើងនឹងឮពីអាសន្នរោគហើយមានអីផ្លែចំពោះយើងដើរក្នុងអំណាចហើយយើងអត់ត្រូវភ័យខ្លាចញ័រអីទេព្រោះវិញ្ញាណព្រះអង្គគឺគ្រប់គ្រាន់ទប់ស្កាត់ការនឹងអស់ហើយពេលណាយើងសង្ស័យពេលណាយើងភ័យញ័រជួបផ្លុកហើយអាកូវីដនៅក្នុងប្រទេសចិនសោះអ្នកណាដែលធ្វើឲ្យរោគរៀលដាលវិញ្ញាណនឹងរៀលដាល Illuminati នេះអីសាព័រមានមនុស្សស្លាប់100នាក់200នាក់ឥឡូវនេះរាប់រយទៅរាប់ពាន់នាក់ដោយសារអី Illuminati មនុស្សចាប់ដើមភ័យចាប់ដើមញ័រផ្លុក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 គាត់ណដើរទៅក្បែរគេអ្នកពាក់ម៉ាស់ហ្នឹងក៏ភ័យដែរអូខេមេរៀនថ្ងៃនេះបែកវិញឆ្ងាយមែនទេមែនសូមប្រងប្រទានពរតែចាំមិនប៉ាថាថ្ងៃនេះមេរៀនវែងដែរមែនអរគុណបងចាំមិនប៉ាថាកូនប៉ាកុំផ្សាយកុំជួរួមធ្វើការដល់ឲ្យដឹងខ្លួនអញ្ចឹងកុំចូលរួមធ្វើជាអ្នកសារពរមានហើយពរមានដែលយើងផ្សាយនឹងយើងផ្សាយអរៈយើងត្រូវធ្វើអ្នកសារពរមានសម្រាប់នគរព្រះដោយប៉ាធ្វើរាល់ព្រឹកនេះនេះជាពរមានមួយដើម្បីរំដោះដើម្បីព្យាបាលដើម្បីនាំឲ្យយើងឡើងដើម្បីនាំព្រលឹងវិញ្ញាណទៅនគរឋានសួគ៌នេះជាពរមានដ៏ល្អគេផ្សាយអសន្តរោគយើងផ្សាយការសង្គ្រោះគេផ្សាយពីរោគាយើងផ្សាយការប្រោសឲ្យជានេះបន្សំជាកូនរបស់ព្រះប៉ាប៉ាប្រាប់ឲ្យថ្ងៃនេះប៉ាប៉ានិយាយខ្លាំងខ្លាំងដោយសារអ៊ីរៀលទេវតារបស់ព្រះអាមែនយើងត្រូវប្រឆាំងឪពុកឋានវិញ្ញាណរបស់ប៉ាសិទ្ធិនេះចំបាំងទាំងអស់កុំឲ្យនៅដៃទៅទេត្រូវប្រកាសសង្គ្រាមជាមួយវាព្រះមានព្រមទូថាម៉េចថាយើងមិនមែនច្បាំងនឹងសាច់ឈាមទេយើងច្បាំងនឹងអីនឹងវិញ្ញាណ
រាល់ថ្ងៃនេះប៉ាប៉ាបង្រៀនឲ្យកូនឯងដើរនៅក្នុងព្រះវិញ្ញាណបរិសុទ្ធដើម្បីដើរក្នុងវិញ្ញាណហើយនាំគ្នាច្បាំងការងារនឹងគេប្រកាសជំងឺអាសន្នរោគយើងប្រកាសការសង្គ្រោះការព្យាបាលគេប្រកាសរំជួយផែនដីយើងថានឹងហើយប្រងចិត្តយើងមកវិញហើយអេមែនគេប្រកាសគ្រោះថ្នាក់ចរាចរណ៍យើងប្រកាសថាយើងត្រូវអធិដ្ឋានចាក់ប្រេងតាំងគេប្រកាសរោគាចេះរោគាចុះពិបាកព្យាបាលថាមានតែព្រះទេដែលអាចព្យាបាលបានយើងត្រូវដើរនៅក្នុងវិជ្ជាមានហើយយើងត្រូវផ្សាយដំណឹងល្អយើងត្រូវធ្វើជាអ្នកអគ្គរដ្ឋទូតនៃឋានសួគ៌កុំឲ្យចូលរួមបម្រើអរដល់ដឹងខ្លួនអ្នកគ្រីស្ទានច្រើនណាស់ដែលគាត់យល់មិនដល់យល់អត់ដល់ធ្វើមិនដល់ហើយខំតែផ្សព្វផ្សាយឲ្យអរហើយអួតខ្លួនឯងថាជាអ្នកគ្រីស្ទានដោយសារគាត់អត់ស៊ីជម្រៅអត់យល់ឋានវិញ្ញាណនឹងឯងអ្នកខ្លះទៀតខ្ញុំយើងខំផ្សព្វផ្សាយរោគកូវីដ -19 ហ្នឹងដើម្បីអីដើម្បីឲ្យគេដឹងលឺឲ្យគេប្រយ័ត្នយើងមានព្រះហើយយើងត្រូវប្រយ័ត្នតាំងពីយើងថ្វាយខ្លួនម្ល៉េះអាមែនអរគុណព្រះអង្គដែលកូនប៉ាអ្នកខ្លះគេស្គាល់អង្គការ Illuminati នេះយូរហើយប៉ាក៏ស្គាល់យូរដែរប៉ុន្តែមិនទាន់ស្គាល់ច្បាស់ដោយការប្រងបើកសម្ដែងដល់ប្រអង្គបើកសម្ដែងឲ្យស្គាល់ព្រោះអរៈពីដើមវិបត្តិអត់ឲ្យយើងស្គាល់អ៊ីលីមីណាទីនឹងជាស្អីទេឲ្យយើងស្គាល់តែឈ្មោះទេប៉ុន្តែអត់ស៊ីជម្រៅមេរៀនវាទេអត់ស៊ីជម្រៅការដែលហៅផ្សព្វផ្សាយរបស់វាទេតើវាមានឥទ្ធិពលលើផែនដីនេះប៉ុណ្ណារហូតវាធ្វើឲ្យប្រជាពលរដ្ឋខ្មែរស្លាប់3លាននាក់ក៏គ្មានអ្នកណាដឹងដែរយើងថាអរៈវាច្បាស់ជាអរៈហើយអូខេហើយយើងមើលសបកក្រៅទៅដូចជាអង្គការមនុស្សធម៌ដូច UN UNICEF UNHCR កាកបាទក្រហមសត្វតអ្នកជួយសង្គ្រោះមែនទេហាឡេលូយ៉ាអ្នកដែលជួយសង្គ្រោះយើងមានតែមួយទេព្រះយេស៊ូវគ្រីស្ទមានតែព្រះអង្គទេអូខេខ30ចិត្តដល់ទីមិនចប់ហើយហើយប៉ាប៉ានឹងបន្តមេរៀននឹងទៅទៀតពីព្រោះប៉ាប៉ាមិនចប់ប៉ុណ្្នឹងទេអរគុណព្រះអង្គប៉ុន្តែថ្ងៃនេះអាចផ្អាកប៉ុណ្្នឹងប៉ុន្តែប៉ាប៉ានឹងបន្តមេរៀននឹងអរគុណព្រះអង្គប៉ាអានអេសាយ33អូខេឥឡូវប៉ាបញ្ចប់នេះចាំប៉ាអានអេសាយឲ្យអរគុណព្រះអង្គខ30ជាមនុស្សចែកចៅបាក់បួចស្អប់ព្រះប្រហើនឈ្លានពានមាននេះកាន់ខ្លួនអួតអាងជាមេបង្កើតការអាក្រក់ហើយមិនស្ដាប់បង្គាប់តាមឪពុកម្ដាយអ៊ីលីមីណាទីអត់យុបលមានចិត្តមិនទៀងមិនចេះស្រឡាញ់តាមធម្មតាប្រុសស្រឡាញ់ប្រុសស្រីស្រឡាញ់ស្រី Queen James គាត់ប្រើកំពី King James គេប្រើ Queen James ក៏អត់មានសេចក្តីមេត្តាករុណាសោះគេក៏ស្គាល់សេចក្តីជំនុំជម្រះដ៏សុចរិតរបស់ព្រះថាអស់អ្នកដែលប្រព្រឹត្តការយ៉ាងដូច្នោះនោះគួរនឹងស្លាប់ហើយប៉ុន្តែគេមិនគ្រាន់តែប្រព្រឹត្តយ៉ាងនោះប៉ុណ្ណោះគឺគេជួចចិត្តយល់ព្រមនឹងអស់អ្នកណាដែលប្រព្រឹត្តដូច្នោះផងដែរគេសាមគ្គីគ្នាពួកគេនឹងសាមគ្គីទាស់ជាមួយនឹងព្រះវិញ្ញាណរើបំរះប្រឆាំងជាមួយព្រះរើបំរះគឺរើបំរះពីនគរឋានសួគ៌គឺរើបំរះពីព្រះយេស៊ូវគ្រីស្ទមិនត្រឹមប៉ុណ្ណោះគេចាប់ដៃគ្នាគេរួមគ្នាគេបដកម្មគេដើរបងប្អូនណែឃើញដើរទេទីក្រុងប៉ាក៏ប៉ាធ្លាប់ឃើញហើយពួកតំណាងរាស្ត្រចង់បានសិលឹកឆ្នោតទៅចូលរួមជាមួយអាខ្ទើញស្លៀកពាក់អានេះណូលីងឡងលេងឡងទាំងប្រុសទាំងស្រីតំណាងរាស្ត្រគេចូលរួមដែរដើម្បីបានសិលឹកឆ្នោតហើយមានព្រះវិហារគ្រីស្ទៀនដែលគេស្វាគមន៍កាតូលិកឥឡូវគេស្វាគមន៍
one world government ហ្នឹងហើយប៉ាធ្លាប់និយាយហើយគេបង្កើតសាសនាតែមួយរាជរដ្ឋាភិបាលតែមួយប៉ាប៉ាប្រាប់ឲ្យវិញ្ញាណហ្នឹងគឺវិញ្ញាណបាប៊ីឡុនគេត្រឡប់ទៅឯទីក្រុងបាប៊ីឡុនគេត្រឡប់ទៅវិញ្ញាណហ្នឹងគឺរបស់នីមរ៉តគឺវិញ្ញាណអរៈគេសាមគ្គីគ្នាទៅឡើងទៅឋានសួគ៌ដោយខ្លួនឯង Illuminati គេមានសេចក្តីសង្ឃឹមរបស់គេមួយគេមានផែនដីរបស់គេមួយអង្គនឹងកំទេចចោលផែនដីនឹងបើអង្គមានព្រះបន្ទូលឲ្យប៉ាជឿលើព្រះបន្ទូលព្រះអង្គមិនទៅជឿ Illuminati នឹងទេអូខេគេឲ្យជឿសាសនាតែមួយហើយកាតូលិកជាអ្នកមេខ្លោងចឹងមិនប៉ាថាថាកាតូលិកជាដៃស្ដាំរបស់អរៈនឹងគេប្រមូលចាមគេប្រមូលពុទ្ធសាសនាគេប្រមូលសាសនាយូដាសាសនាធំធំសាសនាឥណ្ឌាយីងយ៉ាងពុទ្ធសាសនាប្រមូលផ្ដុំគ្នាមកក្រោមឥទ្ធិពលគេប្រាលុយតែមួយហើយគេពួកគេនឹងគេនឹងជុំទាស់អពុកដែលគង់នៅឋានសួគ៌គេនឹងរើបំរះហើយបងថានឹងហើយសាមគ្គីគ្នាសាលោមមើលទៅមេរៀនតាំងពីផែនដីមុនក៏ដោយផែនដីនេះក៏ដោយហើយអនាគតទៅក៏ដោយសាមគ្គីសាលោមមើលទៅព្រះអង្គនឹងកំតិចលោកគេនឹងចោលព្រះអង្គមិនមែនរើសមើលចំនួនមនុស្សដូចអ្នកខ្លះយល់ឃើញទេថាបើមនុស្សច្រើនគេត្រូវហើយណូព្រះអង្គអត់មានមើលចំនួនមនុស្សទេប្រងមើលបេះដូងប្រងមើលបេះដូងហោរាដូចគ្នាហោរា400អ្នកទស្សទាយថាឈ្នះមានម្នាក់ទស្សទាយថាចាញ់ប្រងមើលបេះដូងមិនមែនព្រះអង្គយកស្រោប400ទេប្រងមើលបេះដូងមួយនេះត្រូវជាងព្រះអង្គយកតែមួយទេ400ខ្លាចជាងកុហកផែនដីជំនាន់នោះអេមនុស្សរាប់លានអ្នកត្រូវស្លាប់រស់តែក្រុមគ្រួសារនោះអេព្រះអង្គមិនកាន់ក្តីមនុស្សច្រើនទេផែនដីមុនព្រះអង្គកំទេចចោលព្រះអង្គមិនកាន់ក្តីមនុស្សច្រើនទេកុំឲ្យចាញ់កលខ្មាំងសត្រូវអេមែនព្រះអង្គយុត្តិធម៌ព្រះអង្គត្រឹមត្រូវខ32គេក៏ស្គាល់សេចក្តីជំនុំរះដ៏សុចរិតរបស់ព្រះថាអស់អ្នកដែលប្រព្រឹត្តការយ៉ាងដូច្នោះនោះគួរនឹងស្លាប់ហើយគេនឹងស្លាប់មែនប៉ុន្តែគេមិនគ្រាន់តែប្រព្រឹត្តយ៉ាងនោះប៉ុណ្ណោះគឺគេចូលចិត្តយល់ព្រមគេទទួលគេស្រឡាញ់គ្នាគេយើងងំគ្នាទាស់នឹងព្រះហ៎គេប្រឆាំងហើយគេឲ្យសាមគ្គីគ្នាបងថាសាមគ្គីសាកលោកមើលទៅព្រះអង្គអត់មានចោះចូលដោយសារយើងសាមគ្គីគ្នាទេកុំយល់ច្រឡំឲ្យចោះកុំយល់ច្រឡំឲ្យសោះអូខេអេសាយចំពោះ33ខមបានគុណ15មិញអូខេអេសាយពីមេរៀនជាខកពីចុងក្រោយសម្រាប់ថ្ងៃនេះហើយអរគុណព្រះអង្គហើយចាំប៉ាយកពេលវេលាក្រោយទៀតនឹងចែកចាយបន្ថែមទៀតអេសាយចំពោះ33ខ15អរគុណព្រះអង្គនៃព្រះបន្ទូលនៅថ្ងៃនេះដែលវេញអនឡាញហើយមានរសជាតិមែនតើអរគុណព្រះអង្គសូមប្រាំទៀនព្រមអេសាយចំពោះ33ខ15គឺអ្នកណាដែលដើរដោយសុចរិតហើយពោលសេចក្តីទៀងត្រង់ជាអ្នកដែលស្អប់កំរៃដែលបានមកដោយសង្កត់សង្កិនហើយរាដៃមិនព្រមទទួលសំណូកក៏ចុកត្រជាមិនស្ដាប់រឿងពីការកំចាយឈាមហើយដែលថ្មិចភ្នែកមិនព្រមមើលការអាក្រក់ផងតែចំចំណុចដែលប៉ានិយាយកុំយកភ្នែកមើលអីពរមានកុំយកភ្នែកមើលអីមុនគុំកុំយកភ្នែកមើលកុនកុំយកភ្នែកមើលចម្រៀងខារ៉ាអូខេកុំយកភ្នែកមើលកំ plain អត់ប្រយោជន៍មានរបស់ខ្លះយើងអាចមើលបានមិនមែនអាក្រក់ទាំងអស់ទេ
ប៉ុន្តែកុំចូលរួមមើលអា Illuminati ហ្នឹងអូខេដូចប៉ាពីដើមប៉ាប៉ាចូលចិត្តមើលអីស្ទូចត្រីបោះតង់រស់ក្នុងព្រៃអូខេចេះរស់នៅក្នុងព្រៃព្រោះប៉ាប៉ាដឹងថ្ងៃណាមួយវាអាចមានផលពិបាកដល់យើងទោះតែយើងចេះដោះស្រាយហើយយើងពឹងព្រះអាមែនខ16អរគុណមកប៉ាប៉ាអានខ15ម្ដងទៀតអូខេគឺអ្នកដែលដើរដោយសុចរិតហើយពោលសេចក្តីទៀងត្រង់ជាអ្នកដែលស្អប់កំរៃដែលបានមកដោយសង្កត់សង្កិនហើយរាដៃមិនព្រមទទួលសំណូកក៏ចុះអូខេក៏ចុកត្រជាអេមែនមិនស្ដាប់រឿងពីការកំចាយឈាមអូខេហើយដែលថ្មិចភ្នែកមិនព្រមមើលការអាក្រក់ផងមិនព្រមទេមិនព្រមចូលរួមទេកុំឲ្យវិញ្ញាណចូលគេប្រកាសរឿងគេទេគោដៅគេរឿងគេទេយើងជាកូនព្រះអង្គ No កុំចូលរួមយើងជាកូនព្រះអត់ទេយើងជាពូជព្រះយើងជាពូជអាដាមយើងមិនមែនជាពូជយក្សទេយើងអត់ចូលរួមទេយើងបំរើនគរឋានសួគ៌មិនមែនបំរើលោកីយ៍មិនមែនអរហន្តទេកាត់ចោលឲ្យអស់ទៅខ16អ្នកនោះនឹងបាននៅក្នុងទីខ្ពស់ទីពំនាក់របស់អ្នកនោះនឹងនៅលើថ្មដាដ៏មាំមួនឯអាហារនឹងបានប្រទានមកអ្នកនោះហើយទឹករបស់អ្នកនោះនឹងចេះតែមាននៅភ្នែកឯងនឹងបានឃើញមហាក្សត្រមានទាំងសេចក្តីលំអរុងរឿងរបស់ទ្រង់គេនឹងមើលទៅឃើញស្រុកដ៏ទីឆ្ងាយបំផុតអរគុណព្រះនេះជាខគម្ពីរបញ្ចប់សម្រាប់មេរៀនថ្ងៃនេះសូមប្រុងប្រយ័ត្នកុំឲ្យមានវិញ្ញាណរើបំរាស់កុំឲ្យចិត្តថ្មិលល្មើសវាមករំខានយើងឲ្យយើងធ្វើអីខុសពីបំណងផាទេនេះព្រះហើយព្រះអង្គខ្ញាល់ព្រះអង្គខឹងព្រះអង្គរុញយើងថែមបើចូលចិត្តអរណាស់ទៅចុះបើស្រឡាញ់កលែងដែលឆេះកលែងទរុណកម្មកលែងដែលឈឺគឺឋានរូបចូលចិត្តវាណាស់ហើយទៅចុះបញ្ហាបងប្អូនយើងអត់ដែលចូលចិត្តអ្វីនឹងទេប៉ុន្តែខ្មាំងសត្រូវបញ្ឆោតថាអត់មានឋានរូបទេមានអ្នកគ្រីស្ទានខ្លះក៏និយាយចឹងដែរអត់មានឋានរូបទេព្រះអង្គមិនដែលឲ្យយើងទៅកន្លែងដែលវេទនាទេអ្នកខ្លះអ្នកគ្រីស្ទានគេចាស់ចាស់ចឹងថាគ្មានឋានរូបទេយើងស្លាប់ទៅយើងដេកលក់រងចាំថ្ងៃព្រះអង្គយាងមកវិញយើងភ្ញាក់ឡើងសុំទោសប៉ាប៉ាអត់បានទទួលព័ត៌មានដូចគេនឹងទេប៉ាប៉ានេះទទួលខុសគេបង្រៀនខុសគេតែស្របតាមបំណងផាទេនេះព្រះអ្នកណាដែលបង្រៀនថាអត់មានឋានរូបទេពេលណាគេទៅដល់គេនឹងមានការភ្ញាក់ផ្អើលមែនទែនឋានរូបដូចរូបរាងកាយមនុស្សដេកដេកចឹងមានក្បាលមានដងខ្លួនមានដៃមានជើងចឹងហើយតួនាទីអវយវៈនៅដូចរណ្ដៅចឹងណាហើយជ្រើមែនទែនដូចជើងដូចដើមទ្រូងចេះគេមានគុកដែករាប់រយជាន់អញ្ចឹងទៅពលឹងមនុស្សវានៅឃុំឃាំងទៅនឹងពួកតារាហូលីវូដអី Michael Jackson អីគេរំទៅនឹងបើអត់រំទេទរកម្មវាយ24ម៉ោងគ្មានទៅរំទៅនឹងរហូតអត់ឲ្យឈប់ទេបើឈប់អរវាយវិចហើយគេវិញ្ញាណខ្លះនៅកន្លែងជើងវាខំវាឡើងមករួចហើយយើងរួចពីរណ្ដៅភ្លើងហើយក៏មកដល់មាត់រណ្ដៅអរហោះមកវាយទៅបឹងភ្លើងវិញឋានវិញ្ញាណឈឺជាងឋានសាច់ឈាមអ្នកខ្លះយល់ច្រឡំទៅបើយើងនៅឋានវិញ្ញាណអត់មានសាច់ផងនឹងធ្វើមកឈឺកើតឋានវិញ្ញាណឈឺជាងឋានសាច់ឈាមរាប់រយដងនេះហើយជាឋានវិញ្ញាណឋានវិញ្ញាណជាឋានពិតសាច់ឈាមនេះជាឋានคล้ายๆទេគ្មានការឈឺចុកចាប់ណាឲ្យប្រៀបផ្ទឹមនឹងស្មារតីឋានរស់ទេអ្នកខ្លះថាមនុស្សស្រីសម្រាប់កូនឈឺណាកូនណាអត់ទេអ
ឥឡូវបបាបញ្ញុលឋានរុអូខេភ្លើងវាចាប់ដើមស៊ីពីបាតជើងមកហើយយើងដូចមានសាច់ឈាមអញ្ចឹងប៉ុន្តែជាឋានវិញ្ញាណទេវាស៊ីមកយើងមិនដឹងទៅឆេះហើយយើងមិនក្តៅហើយនៅឋាននរុអត់ខ្យល់ដកដង្ហើមទេដកដង្ហើមដូចលងទឹករហូតអញ្ចឹងដូចលងទឹកគ្រប់ម៉ោងគ្រប់ពេលវេលាអញ្ចឹងថប់ឆ្លក់ឆ្លក់រហូតយ៉ារ៉ាសកម្មន្តរិបិឈិតទេហើយអាភ្លើងនេះវាឆេះពីបាតជើងមកអានេះសម្រាប់រណ្ដៅតែមានភ្លើងវាឆេះពីបាតជើងឡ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 ើងមកមកដល់កកមកដល់មាត់មកដល់ច្រមុះមកដល់ភ្នែកហើយយ៉ាងថាអើយើងងាប់ហើយពេលពេលភ្លើងវាឡើងយើងដឹងក្តៅទាំងអស់ឆេះអំបាម៉ានយើងដឹងទាំងអស់ឈឺជោគចាប់អំបាម៉ានយើងដឹងទាំងអស់យើងធ្លាប់រលាកដៃយើងធ្លាប់គៀបដៃយើងថាឈឺអត់มันអាចព្រៀបផ្ទឹមឋាននរៈទេអ្នកខ្លះកថាត្រូវមានត្រូវក្របឈឺมันអាចព្រៀបផ្ទឹមឋាននរៈទេសាច់ឈាមនេះការដែលជឿជោគចាប់នៅលើផែនដីនេះស្រាលណាស់มันអាចព្រៀបផ្ទឹមសំបីតែមួយវិនាទីអត់ខ្យល់ដកដង្ហើមតតតតសម្រាប់វិញ្ញាណស្រាប់ស្រាវិញ្ញាណអាហភិសអាវិញ្ញាណខ្ទើយអាវិញ្ញាណប្រុសដេកប្រុសស្រីជាដេកស្រីនេះណាវាមានអីដង្កូវវាមានរណ្ដៅហើយរណ្ដៅនៅខាងស្ដាំមាត់ទ្វារខ្លោងទ្វារឋានរុនោះពេលចូលទៅនឹងអាអ្នកដែលមានវិញ្ញាណអហភិសហ្នឹងនៅនឹងឯងអ្នកដែលស្រើបស្រាលហ្នឹងអ្នកដែលយកប្តីគេយកប្រពន្ធគេអ្នកដែលធ្វើការតាមបាអរៈវាសបាយនឹងវាយណាហើយខ្លួនប្រាហ្នឹងដង្កូវវាចាប់ដើមស៊ីមានឆ្លើងមានចលែនដង្កូវនៅពេញខ្លួនហើយពេលដង្កូវមានតែមួយទេរាប់ពាន់រាប់លានដង្កូវហើយដង្កូវមួយវាស៊ីមួយយើងដឹងមួយចោះដង្កូវរាប់លានតើយើងមានអារម្មណ៍ឈឺផ្សាប៉ុណានៅពេលតណាល់គ្នានឹងនៅពេលណាវាស៊ីអស់សាច់មួយរំពេចនោះសាច់ដោះឡើងវិញផ្លេតចាប់ដើមស៊ីទៀតអត់មានការស្រាក់ស្រានភ្លើងឆេះដូចគ្នាវាឆេះពីបាតជើងរហូតដល់ក្បាលមួយរំពេចនោះរូបរាងកាយពុកមកវិញទៀតចាប់ដើមឆេះម្ដងទៀតគ្មានការស្រាក់ស្រានគ្មានការឈប់គ្មានការសម្រាកក៏គ្មានដេកក៏គ្មានយប់ក៏គ្មានថ្ងៃមានតែសេចក្តីវេទនាអរគុណអ៊ូរៀលសូមបំទានពរឋាននរៈអ្នកដែលរួមបំរើអរៈនៅលើផែនដីនេះទៅរួមនោះបើឈប់រួមអរៈវាវាយធ្វើទរណកម្មងើបរួមទៀតវាយវាយរួមរហូតមានទរណកម្មច្រើនណាស់បបារាយរាប់ប្រាប់មិនអស់ទេបបាដឹងច្បាស់ជាងគេពីព្រោះរឿងហ្នឹងវាព្រោះរឿងហ្នឹងជារឿងដែលអរៈធ្វើការនៅលើផែនដីនេះច្រើនអ្នកដែលគេងប្រវាញ់ដងវាយទទួលភ្លើងនៅក្នុងមាត់ដាក់ចាក់ភ្លើងពេលចាក់ទៅក្តៅចូលកំពុងឆេះខាងក្នុងមកស្ទុះឡើងដូចមានរូបរាងកាយវិញទៀតភ្លើងចាក់ទឹកភ្លើងចូលនៅក្នុងពងកអ្នកសហាយស្មន់អរៈវិធទរណកម្មនៅកន្លែងប្រឡោះជើងហ្នឹងឯងទាំងប្រុសទាំងស្រីបងប្អូនទៅវត្តទៅអីបងប្អូនឃើញខ្លះទីមិនបង្ហាញអស់ទី
ើយព្រះអង្គឲ្យយើងផ្សាយពីឋាននរកឲ្យឋានសួគ៌កុំឲ្យទៅឋាននរកវេកផ្លូវទៅឋានសួគ៌ទៅធ្វើបិទតែផ្លូវទៅឋានសួគ៌ទូចង្អៀតបណ្ណាក៏ដោយសូមឲ្យផ្លូវទូចង្អៀតជាផ្លូវរបស់យើងបបាអធិដ្ឋានឲ្យទាំងអស់គ្នាថាសូមឲ្យផ្លូវទៅឋានសួគ៌ដែលចង្អៀតនោះខ្លាចជាផ្លូវរបស់កូនឯងទាំងអស់គ្នាក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនកុំឲ្យយល់ឃើញថាឋាននរកគ្មានអីសោះបបាអត់មានពេលវេលានឹងអានស្អែកបបានឹងបន្តការងារនឹងអ្នកដែលព្រះអង្គស្អប់ខ្ពើមរុញច្រានណាគឺអត់បាននៅកោឋានសួគ៌ទេព្រះអង្គមានព្រះបន្ទូលក្នុងព្រះគម្ពីរកូរិនថូសហើយប៉ុន្តែថ្ងៃនេះសូមស្លេះប៉ុណ្ណឹងចុះដើម្បីពេលណាមេរៀនច្រើនពេកខ្លួនឯងខួរក្បាលខ្លួនឯងមានកម្រិតហើយដូច្នេះមិនមែនប៉ាប៉ាមិនអាចតទៅមុខទៀតទេប៉ាប៉ាអាចនិយាយ 4-5 ម៉ោងអត់អីទេអេមែនហើយអរគុណព្រះអង្គយើងនឹងបន្តនៅពេលក្រោយទៀតព្រោះពេលណាព័ត៌មានច្រើនពេកខួរក្បាលមានកម្រិតវាមិនអាចចាប់យកបានទាំងអស់ហើយដូច្នេះប៉ាប៉ាសូមចែករំលែកប៉ុណ្ណឹងសិនហើយយើងនឹងយកពេលវេលាសម្រាប់ថ្ងៃក្រោយទៀតពីនេះទៅមុខគូណាកុំឲ្យមានវិញ្ញាណរើបំរាស់កុំឲ្យមានចិត្តថ្មិលល្មើសហើយធ្វើការងារឲ្យស្របតាមបំណងប្រហាទេនៃព្រះកុំឲ្យស្ដាប់អាមួយទៀតហើយកុំផ្សព្វផ្សាយអង្គការ Illuminati កុំធ្វើលេខា Illuminati កុំធ្វើអ្នកយកព័ត៌មានឲ្យ Illuminati ឲ្យអរៈនឹងផ្សព្វផ្សាយទៅនគរឋានសួគ៌ទៅបានហើយមានរបស់ច្រើនណាស់ដែលគណៃអាចមើលអត់មានវិញ្ញាណប៉ុន្តែរបស់មួយដែលល្អប្រសើរនោះគឺព្រះបន្ទូលហើយមើលការស្រាវជ្រាវមើលមេរៀនប៉ាមើលមេរៀនហោរាមើលទីបន្ទាល់បាទបងប្អូនចង់កំសាន្តចិត្តច្រៀងសរសើរដំណើរព្រះអង្គមើលទីបន្ទាល់របស់គេលើកទឹកចិត្តយើងឯណាប៉ាប៉ាចូលចិត្តស្ដាប់ទីបន្ទាល់ស្ដាប់ហោរាការបង្រៀនរបស់គាត់អានឹងឲ្យធ្វើយើងចម្រើនធ្វើយើងធំធាត់អាមែនអូខេសូមស្លេះប៉ុណ្ណឹងសិនចុះសូមព្រះអង្គប្រទានពរអាមែនសូមព្រះអង្គប្រទានពរទាំងអស់គ្នាក្នុងព្រះនាមនិងព្រះគុណរបស់ព្រះបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមព្រះអង្គប្រទានពរប្រទានពរឲ្យប្រទានពរទៀតក្នុងព្រះនាមនិងព្រះគុណរបស់ព្រះបំផុតគឺព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែនអាមែនអាមែនព្រះអង្គប្រទានពរ